tôi sẵn có kiện anh ấy tại chứ. điện rồi. Nhưng mà nó Oppo. Oppo mê mối tiệt. Ủa Oppo, à Oppo nị, Oppo nị chài thật. Nhưng mà đăng tái cái đăng tái Oppo mối tiệt. Mấy này Oppo ở... Cái nước bóng nữa ở phim. Kinh. Càng nghe chắc mơ mong mơ tê là gì. Sorry, sorry, mommy, sorry. Ta chắc tê. Nè, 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 nè. Chúc chắn lạ. Mấy xuống bọn. Chúc chắn lạ. Chúc chắn lạ. Chúc chắn lạ. Mấy xuống bọn, mấy xuống bọn. Mong bọn bọn nắng tạo đi chân lý của mong bọn bọn nè. Bạn ngay chia tiết đi chân lý của mong cho stop lại bọn bọn. Chà. Chân bọn bọn. Nè, nhìn kìa. Chị miếu xuống bóng bóng chà, bà hai chị bóng bóng đập ngay tiếp đi chân đi của bóng cho stock hành chắc bóng bóng xong tình ở lưỡi bóng bóng đi chân đi của bóng cho stock nâng. Cứ dừng bắt bóng mẫu sân hạ bê cọ nâng. Chà, bóng mẫu sân bê cọ nâng cứ dừng tọ, chăm tọ. Chà, anh đi bóng bóng nâng. Bà chị chú bóng bóng nắp bê đi chân đi của bóng cho stock bóng mẫu sân đại cọ thu thay nâng cứ ạc miên tiệt tề. Chẳng xâm rác bóng bóng nâng trong chân đánh đi chân đi của bóng. Chà, bàn đồng lại thu thay tháng cứ xô bóng bóng cọ ở hai nâng. Chà. Lại tôi sắp không tặng cặp phía. Ở đâu mà nó ra nắng. Ở mày mơ mày phía mày phía cho mày nhổ. Phía hào ấy. Mày cứ phía cho mày cho anh phía lên mày nè. Mà xin thật cho bạn. Bí xô bọn. Ta. Chẳng bảo tôi cặp bóng nét. Phụ phải chỉ đọc ngay cái chương cho tôi bóng nét. Bày đọc ngay. Bày đọc ngay tiệt. Nâng ngay. Chẳng nói bóng là quát trong. Để tha trong mặt sạch xa. Trong cái bóng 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 tiện nâng á. Chỗ mà không nè bóng bóng ôi. Chà sẽ đọc chất. ស្រ័យគឺស៊ីមានបងសំឡាញ់ឆាចុះផេបងណាឆាតបងមិនទិញតតទេក៏អត់ស្តុកទៅលើបងសំឡាញ់បងមានស្តុកច្រើនទេមានស្តុកតែតិចទេតែបងណាចាំឯងឡាយក៏បានឡាយស្រ័យគឺស៊ីបងអញ្ចឹងហើយយើងឡាយកក់ដូចជាកំងពូស្រ័យមានស្តុកតិចពេកណាតែបងចាំបងឆាចុះផេហើយណាបងមកឆាចុះផេស្តុកចិត្តណាតែចូលមើលជួយប្រាប់បងនេះច្រើនច្បាស់អត់ស្តុកចិត្តស្ដាយបងអូនចុំកែកមិនទេនេះត្រង់ស៊ីចូលផេសឆាចូលផេសសម្រាប់ចិត្តណាចូលសម្រាប់ចិត្តចូលហើយតែចូលតែតិចទេអូខេអូចាំបន្លាយមកឆាតបទៅណាតាអញ្ចឹងបញ្ជាក់ជូនបងណាមកនេះគឺមកឡាយកក់រាជនីកំមជូនបងណាសម្រាប់បងប្អូនស្ត្រីណាដែលចង់បាក់ដាំទ្រូងមូលខ្លំណានិយាយរួមទៅចង់កំមម្ដងទៀតណាហ្នឹងហើយឲ្យចង់បានស្អាតស្អាតចូលមកបងណារាជនីកំម18ថ្ងៃទៀតចូលស្តោចកទៅឲ្យជាកលាក់ខែទៀតបងណាចូលស្តុកអីតែបងណែអញ្ចឹងរាជកម្មនេះបញ្ជាក់បងតិចណែមិនមែនញ៉ាំបានតបងបងគាត់មានគ្រួសារហើយឬក៏បងបងតែគាត់កម្មទេសម្រាប់មកអ៊ំណែគាត់មានវ័យចំណាស់បញ្ញាគាត់ឈឺឆ្អឹងឈឺឆ្អែងណាបញ្ញាស្ពតឆ្អឹងអស់រដូវក៏អាចញ៉ាំរាជកម្មបានដែរបងណែអញ្ចឹងរាជកម្មនេះបញ្ជាក់ដល់បងណែមិនមែនញ៉ាំបានតែកម្មទេណែមិនមែនញ៉ាំបានតែគាត់មានគ្រួសារហើយទេណែសម្រាប់យកអ៊ំណែតែមានវ័យចំណាស់អស់រដូវណែស្ពតឆ្អឹងឈឺឆ្អឹងឆ្អែងធាក់សោះកញ្ញាបានដែរណែចាសុស្ដីស្នប់ចិត្តសុស្ដីស្រ័យចូលស្តុកឲ្យបងប្អូនតាគេគុំគូដែរបងប្អូនគេគុំគូដែរតាក៏មិនចាំគូអត់តាបើទទួលកាក់ឬជីកំងបងប្អូនណាតម្លៃពេញមើលទៅផ្លេចតម្លៃបងមើលតម្លៃដែរអូខេឃើញបងណាតារាជនីកំមបងណាមកប្រអប់ឈុតទូចណាឈុតទូចបងប្អូនកុំត្រាក់លេខស្នប់ចិត្តនេះទូសាំងហ្នឹង
ៀតប្រាប់អីចាយគ្រូវិញចាតែអញ្ចឹងវាលេលើតារាយឡាចាឈប់វាលេលើតាបងបងកុំដាក់លេបងណាអឺនេះទីកុំនឹងយូរទៅភេទជាអូនភេទម្សៅឆុងញ៉ាំអបបាក់ញ៉ាំអូនស្រួលញ៉ាំណាមកទេណាមកទេណាមកទេណាដោតួឯងទាំងអស់អត់ទេអត់ទេអត់ទេទេហ្នឹងប្លាក់មកយើងប្លាក់អូនសុំតរជិះនេះមកកុំខំមកស្អាតទេអូយម៉ែមើលអូម៉ែកុំខំអូម៉ែកុំមកខ្ញុំចង់មកសក់ទេខ្ញុំខំម៉ែខំដល់សក់ទេនិយាយសួរបងប្អូនឆ្លងមកឆ្លងតលេងហើយហូបបានតែគាត់ថាបើអត់បាយដល់កូនខ្ញុំសូមនិយាយរាជនីកំអមភ័យបល័យនេះបងប្អូនណាអ្នកខ្លះស្រាប់លឿនអ្នកខ្លះយូរឃើញផលណាស់ដូចមុនហ្នឹងខ្ញុំជួបភ្ញៀវម្នាក់នៅខាងក្រោមគាត់ថាគាត់រត់ទៅឃើញផលលឿនចាសម្រាប់សម្បកខ្លាញ់ក្បាលពោះអ្នកខ្លះឃើញផលលឿនអ្នកខ្លះយូរឃើញផលមកជាធម្មតាជាធម្មជាតិអញ្ចឹងមកបងប្អូនណាផលិតផលអីក៏ដោយអ្នកខ្លះឃើញផលលឿនអ្នកខ្លះយូរឃើញផលណាស់ប៉ុន្តែសូមអ្នកសូមបញ្ជាក់បងប្អូនដែលចង់ទិញប្រេងបល័យសម្រាប់ខ្លាញ់ក្បាលពោះបើបងអាចរត់មួយថ្ងៃបាន2ដងសុដីបងងិចសៀងទីងិចសៀងអរគុណមកសំណាញ់មកអូនប៉ស្រ័យសមុទ្រអូអត់ទទួលលក់ដុំទេបងអត់ទទួលទេបងណាអញ្ចឹងប្រេងបល័យអ្នកខ្លះស្រក់លឿនអ្នកខ្លះស្រក់តិចបងបើសិនជាបងប្អូនអាចរត់មួយថ្ងៃ2ដងម្ដង20នាទីហើយពាក់ពាក់ again 3ទៅ5ម៉ោងបងធ្វើបងអនុវត្តបានទេចាំបងទិញបើបងអនុវត្តតាមការណែនាំអត់បានទេសូមបងកុំទិញអីណាបងណាព្រោះអីទិញទៅក៏អត់ឃើញផលដែរអ្នកខ្លះឃើញផលលឿនអ្នកខ្លះយូរឃើញផលអ្នកខ្លះស្រក់លឿនអ្នកខ្លះស្រក់តិចតិចអត់ទៀងដូចគ្នាទេបងប្អូនណាគ្រប់ប្រផលឯក៏ដោយវាមិនអាចឃើញផលលឿនដូចគ្នាទេអ្នកខ្លះយូរអ្នកខ្លះឃើញផលលឿនរាជនីកំមុំបងប្អូនណាចារាជនីកំមុំទទួលកក់ចា8ដងថ្ងៃទៀតចូលសងបងប្អូនណាចង់ជួបចែអូនណាអរគុណមកសៀងរាជនីកំង8 10ថ្ងៃទៀតចូលសងបងប្អូនណា18ថ្ងៃឬក៏យ៉ាងយូរ20ថ្ងៃឆាប់បំផុត15ថ្ងៃទៀតចូលស្តុកឯងណាអញ្ចឹងបងប្អូនអ្នកចង់ចំណេញឈុតថោឈុតតូចឈុតតូចមានការបញ្ចុះតម្លៃនិងមានការថែមចាសូមបងប្អូនចាប្តីខ្ញុំលេវគូស៊ីក៏ស្រក់ក្បាលពោះដែរបងអូល្អណាស់បងបញ្ញាល្អបងល្អជួបរួមអាចអបអចាអឺដងតម្លៃនេះជានេះកំងនៅដងហើយចាបើប៉ះសិនជាបងប្អូនកក់គឺមានការបញ្ចុះតម្លៃឈុតតូចតែ35ដុល្លារទេថែមប្រេងបល័យម្ដងឈុតធំតែ65ដុល្លារទេថែមប្រេងបល័យ2ដងមាន2ប្រអប់តែប្រម៉ូសិននេះគឺប្រហែលថ្ងៃទៀតហ្នឹង20ថ្ងៃទៀតចាប់ប្រម៉ូសិនហ្នឹងបងប្អូនណា20ថ្ងៃទៀតចាប់ប្រម៉ូសិននេះហើយ20ថ្ងៃចាប់ប្រម៉ូសិននេះជានេះកំងមិនហើយអញ្ចឹងបងប្អូនកក់ទុកឲ្យហើយណាកំងម្ដងទៀតខ្ញុំនិយាយត្រង់ខ្ញុំប្រើប្រាក់ផលនេះមួយខែឃើញផលចាតំណាងចែកចាយខ្ញុំកន្លះខែឃើញផលអ្នកខ្លះ10ថ្ងៃឃើញផលតែខ្ញុំគាត់នេះមកទៅឃើញផលខ្ញុំមួយខែឃើញផលខ្ញុំបញ្ជាក់ជូនណាខ្ញុំប្រាប់បងប្អូនតាមត្រង់អ្នកខ្លះយូរបំផុត2ខែឃើញផលរាជនីកំងកំងម្ដងទៀតបងប្អូនណាកំងម្ដងទៀតប្រកែមែនតើថាថាប្រយោជន៍ច្រើនអញ្ចឹងបងប្អូនទទួលកក់ទាំងអស់គ្នាណាចាបញ្ជាក់ជូនបងណាតើតើបងកក់ទៅបងទៅប្រម៉ូសិនហ្នឹងណាព្រោះអីគេមកប្រអប់អត់មានប្រម៉ូសិនទៅតម្លៃការថែមទេណាតើឥឡូវបងកក់ទុកមានការទៅតម្លៃការថែមតែជឿញោមបងកុំតែងមកប្រអប់បាទយកអបស្ទើកំមហ្នឹងតែអបស្ទើកំមមកបញ្ចូលតែមកឈុតហ្មងទៅបងពីប្រអប់កំមពេញបបបងសំណាញ់បបអាចតែ3ឈុតទៅកំមហៀតែបងណាបងអាចតែ3កំមហៀមកមកសំណាញ់តាអង្គគូគូដែរតាប្រម៉ូសិននេះជាកំមស្ដាប់ចិត្តណាមកប្រអប់តម្លៃពេញ45តែបងណាតម្លៃពេញ45បបងតែឥឡូវចុះជូនបង10ដុល្លារណាសល់35ថែមពេញបន្លែបង1
តែបងណាតែមកប្រអប់អញ្ចឹងខ្ញុំបញ្ជាក់បងអញ្ចឹងមកប្រអប់ខ្ញុំញ៉ាំកន្លះខែតែមួយខែតែវារៀងស្ទើរក្រុមអ្នកខ្លះមកប្រអប់តោះឃើញផលឯងយ៉ាងណាតោះ2អីហ៎បងណាអញ្ចឹងតែងប្រម៉ូទនឹងឈុតធំគឺចំណាញ់បងណា2ប្រអប់90 2ប្រអប់90 2ប្រអប់90ចោះជួយបង25មីតែបងណា2ប្រអប់90ចោះជួយបង25ដុល្លារបងឯងហូបបានមួយខែទៅ2ខែតែបងណាតម្លៃពេញ90 2ប្រអប់តម្លៃពេញ90បងកាក់ឥឡូវចោះជួយបង20ដុល្លារសល់65តែបងណាបងហូបមកឃើញផាហ្មងហូបមកកំមហ្មងណាហូបមកកំមហូបឃើញផាហ្មងបងណា2ប្រអប់ចោះជួយបង25សល់65ខែពេញបលិសាច់ចាំរំលីខ្លាញ់ឲ្យបង2ប្រអប់បងណាអាយបងប្រអប់ត្រូវឯងសិកាតើនេះអាចចៃលើបបិសោតិចមើលតើបងយើងជួបជាមួយនឹងអ្នកដែលគាត់ទទួលបងបបិសោតកាប់ញ៉ាំឬជាច្មុំញ៉ាំទៅឃើញផាយគេខ្លាំងប៊ីយេសួរបងប្អូនចានេះខ្ញុំឈ្មោះសិកាសិកាសិកាបាទបានគាត់អស់ចិត្តបងប្អូនចៃថាចៃបងប្អូនឲ្យចំពោះរឿងជំនីកម្មមកយើងញ៉ាំទៅឃើញទទួលផលបានច្រើនមែនតើសម្រាប់ខ្ញុំខ្លួនឯងផ្ទាល់គឺទទួលបានផលណាដើមទ្រូងតឹងណែនច្រើនជាងមុនព្រោះឥឡូវនេះខ្ញុំមិនអាយុ34ហើយបងប្អូនហើយទៅប្តីថាចែប្តីគាត់ថាអូនឯងផ្លែជាងមុនអូយនិយាយទៅបងប្អូននិយាយម៉ាត់ទៅណាកំមុំម្ដងទៀតចែយកណាណៃគាត់លើកកំមុំម្ដងទៀតឯងខោយកកូនពីណាកូនពីហ្នឹងហើយល្អព្រើណាអញ្ចឹងល្អព្រើមែនតើសម្រាប់រាជនីកំមុំរបស់យើងណាអ្នកដែលគាត់ចាប់អារម្មណ៍អាចទទួលការកក់ចាឥឡូវហ្នឹងណាចាបានប្រមូលទៅផ្សេងអញ្ចឹងតិចបញ្ជាក់ញ៉ាំមកណាប្រហែលជា10លឿនហូត15ថ្ងៃមកជុំ18ថ្ងៃលឿនអាយុហូត20ថ្ងៃអញ្ចឹងប្រមូលសិននេះគឺមានដំណងពេលមួយថ្ងៃហ្នឹងឯងតោះតើបងកក់ទុកទៅបងទៅប្រមូលសិនចុះតម្លៃការថែមហ្នឹងបងកក់ទុកទេពេលរីជីមុនទៅស្តុកមែនតើអត់មានលក់ប្រមូលសិនហ្នឹងទៀតទេហ្នឹងហើយបងណាហ្នឹងហើយអញ្ចឹងបញ្ជាក់បងណាសម្រាប់អ្នកដែលគាត់មិនមែនញ៉ាំទៅមិនមែនឡើងធំយូរឡើងធំដូចកុយដូងមែនទេគាត់តែចេះសម្រាប់អ្នកគាត់បាក់ដោះកូនណាគឺអាមមមនេះនិយាយស្អីដល់ហ្នឹងហើយណាមកឡើងមកងប់ហើយក្តំហ្នឹងណាហើយសម្រាប់ខ្ញុំទៅខ្ញុំពេទ្យនិយាយនិយាយបាត់ខ្ញុំផោះចេះហ្មងហ្នឹងហើយញ៉ាំទៅឡើងដល់ធំណែដំបងញ៉ាំឡើងគ្រប់លុបនេះអញ្ចឹងណាអញ្ចឹងសម្រាប់អ្នកដែលគាត់មានបញ្ហាដែលគាត់ស្ដោះគាត់វាធ្លាក់ណាកាត់កន្លះម៉ោងឯងកាត់កន្លះម៉ោងអូខេអូខេបងដាក់ម៉ោងដាក់ម៉ោងដាក់ម៉ោងឯងបញ្ជាក់បងណារៀនជីកម្មនៅពេលដែលចុះស្តុកអត់មានប្រម៉ូសិនទេតោះអញ្ចឹងស្តុកប្រម៉ូសិនម្ដងទៀតបងណារៀនជីកម្មមកប្រអប់45បងកាត់ទុកចោលបង10ដុល្លារសល់35ណាថែមពេញបន្លែ1តែបងយកប្រអប់បងឯងខាតបងអត់ឃើញអ្នកខ្លះឃើញផងប្រអប់បងបងឯងយកពេញ2ហ្មងទៅមកឃើញផោះពេញបបហ្មងបងណាបាទបើកកន្លះម៉ោងបងណា1 2 3តោះស្តុកប្រម៉ូសិនម្ដងទៀតមកប្រអប់តម្លៃពេញ45បបកាក់ឥឡូវចោះជូនបង10ដុល្លារសល់35ខែពេញបលែបង1បបងយក2ប្រអប់មកកំមុំពេញបបង2ប្រអប់បងកំមុំបងបងចា2ប្រអប់មកកំមុំពេញបបងបងណា2ប្រអប់ចាយពេញ90 90បងបង90តម្លៃអញ្ចឹងបងឯងកាក់ឥឡូវចោះជូនបង25ដុល្លារវ៉ាវចាថែមប្រសល់65ដុល្លារថែមប្រេងបលែសាច់ចាំរំលីខ្លាញ់ឲ្យបងឯង2ប្រអប់ចាពេលលេខ2បាត់តែ60បងណាព្រោះឯងមួយ30ចឹងពី60ទេហ៎បងឯងតិចឥឡូវចោះឲ្យថែមច្រើនឲ្យទៀតបងសំណាញ់បញ្ជាក់ជួយបងណាបើទទួលកក់កន្លះម៉ោងបងចង់បានលេខទូរស័ព្ទអាសាឋាននឹងឈុតបងចង់បានចូលពេកបងចង់បានសុំលេខទូរស័ព្ទអាសាឋានណាបងណាចាលេខទូរស័ព្ទចាអាសាឋានឋាន
ជាមួយនឹងឈុតដែលបងប្អូនចង់បានចូលពេកណាបើទទួលកាក់កាឡាមកបងតោះស្ដាប់ម្ដងទៀតបងណាស្ដាប់ម្ដងទៀតរេជនីកំមញ៉ាំទៅកំមម្ដងទៀតសម្រាប់ម៉ាអ៊ំណាចាតែក៏មានវ័យចំណាស់ក៏ស្ពតចាងរាំងរដូវក៏ជួយបានដែរបងមនុស្សចាស់ក៏បញ្ហាឈឺចង់ឈឺឆ្អែងរេជនីកំមជួយបកកាលេខ1បងណាចាសម្រាប់បងបងស្ត្រីក៏មានស្វាមីហើយណាមានកូនហើយចាញ៉ាំទៅកំមម្ដងទៀតស្ដាប់ចិត្តយាយរងទៅជឿជាក់ជាមួយដៃគូហ្មងពេលញ៉ាំទៅណាព្រោះជួយយើងកំមុំឡងទៀតដើមត្រង់មូខ្លាំងសាច់ស្អាតណាជួយព្យាបាលបញ្ហាធាក់សតើបងណាជួយបំបាត់បញ្ហាធាក់សបញ្ហារ៉ាំងរដូវណារោគត្រីជួយបកាយលេខ1បញ្ជាក់ជួយមកណារាជនីកំមុំមិនត្រឹមតែញ៉ាំទៅឲ្យយើងកំមុំម្ដងទៀតទេបញ្ជាក់ណាបងណាជាជួយម្ដងទៀតបងប្អូនវាមិនត្រឹមជួយយើងកំមុំម្ដងទៀតទេជួយបញ្ហាសុខភាពទៀតជួយបញ្ហាសម្រស់ទៀតឲ្យយើងសាច់ស្អាតណាក្មេងជាងវ័យបញ្ហារោគស្ត្រីណាស្ពតឆ្អឹងជួយបានទាំងអស់ជួយបានញ៉ាំបានទាំងក្រមុំញ៉ាំបានញ៉ាំក្រមុំទាំងម៉ាក់អ៊ំដែលមានវ័យចំណាស់ម៉ាក់យាយណាហ្នឹងហើយបបដែលមានគ្រួសារហើយគឺញ៉ាំបានទាំងអស់អត់មានប្រកាន់ថាអូយតើមានគ្រួសារមិនញ៉ាំបានក៏អត់ទេបងញ៉ាំបានគ្រប់វ័យគ្រប់ទាំងអស់តែបងណាតោះអញ្ចឹងបងស្ដាប់ប្រមុំតែម្ដងទៀតស្ដាប់ចិត្តណារេជនីកំមុំញ៉ាំតែស្បើកំមុំម្ដងទៀតឲ្យតាមត្រង់តាំងណែមូខ្លាំបងណាសាច់ស្អាតជួយដោះស្រាយបញ្ហាជំងឺធាក់សរោគស្ត្រីបញ្ហាស្ពតឆ្អឹងបកាយលេខ1តម្លៃពេញ1ប្រអប់តម្លៃ45ដុល្លារ1ប្រអប់តម្លៃ45ដុល្លារបើបងកក់ឥឡូវបងតម្លាក់លេខទូរស័ព្ទជាមួយសាយឋានឆាជុះពេកបងណាតម្លាក់លេខទូរស័ព្ទអាសាយឋានឆាជុះពេក1ប្រអប់45ចុះជឿបង10ដុល្លារសល់35ថែមប្រេងបន្លៃសាច់ចាំរំលីខ្លាញ់តម្លៃ30ដុល្លារឲ្យបងមួយតែបើបងយកឈុតមកកំមុំវិញបបងព្រោះអ្នកខ្លះមកមកមកអើមើលមកប្រអប់ហ្នឹងឯងបញ្ជាក់នឹងប្រអប់ស្ទើកំមុំមកសើអត់សើឃើញផលហ្មងឯងបងឯងយកណាញ៉ាំទៅឲ្យឃើញផលតែម្ដងហើយចិនណាញ់ពេលប្រអប់ញ៉ាំមកឃើញផលញ៉ាំមកកំមុំពេលប្រអប់ញ៉ាំមកឃើញផលញ៉ាំមកកំមុំពេលប្រអប់តម្លៃពេញ90ដុល្លារមកណាពេលប្រអប់90ដុល្លារតម្លៃពេញឯឡៅបើបងកក់ទុកចង់ឲ្យបងឲ្យប្រាក់ដុល្លារកំមុំមកបងឲ្យបញ្ញាបងណាតែកន្លះម៉ោងបងកក់រាជនីកំមុំតែកន្លះម៉ោងបងសម្លាញ់លឿនលឿនបងម៉ានម៉ានទីនេះម៉ានទីនេះហាម៉ានណាម៉ានទីទៀតណាអូហូហូនេះសង27នាទីទីបងប្អូនចាតោះចង់កំមុំម្ដងទៀតចូលមកបងចង់ក្រមុំម្ដងទៀតចូលបងសម្លាញ់ណាខ្ញុំតល់មួយខែឃើញផលដំណាងចែកចាយខ្ញុំ10ថ្ងៃកន្លះខែ20ថ្ងៃឃើញផលណាកុំមកម្ដងទៀតឡើងដើមទ្រូងណាតែឡើងដើមទ្រូងក្នុងចំណោម10អ្នកឡើង5អ្នក5អ្នកទៀតអត់ឡើងទេតែតឹងណែនមូខ្លងចេះត្រង់មកណាប្រាប់ត្រង់អត់មាននិយាយផ្លូវអូឡើងគឺឡើងកណាវិញកុំកុំមិនមកចាប់វិញណាមកដៃនេះអត់មានប្រាប់ថាអូបងដូចនេះកុំញ៉ាំទៅឡើងសដងឡើងខំប្រឹងខ្វាយដងអត់ទេក្នុងចំណោម10អ្នក5អ្នកឡើងតិចតួចតែវាមិនឡើងធំប៉ុនផ្លែដងបញ្ជាក់យូរណាឡើងជាងមុននេះមកប្រាក់លេខហ៎មែននេះហើយអ្នកខ្លះគឺតឹងណែនក្នុងចំណោម10អ្នក5អ្នកទឹកសូមមកទឹកឡើងក្នុងចំណោម10អ្នក5អ្នកឡើង5អ្នកទៀតគឺមូខ្លំអត់ឡើងទេតែមូខ្លំលែងនិយាយធ្លាក់ណាតែហ្នឹងទឹកធម្មតាធម្មតាតែតែអញ្ចឹងខ្ញុំប្រាប់បងប្អូនត្រង់ឥឡូវនេះពេលនេះមកនេះ
តែនិយាយជំនីកំមណាកក់20នាទីចា20នាទីទទួលកក់បងប្អូនគឺមានការបញ្ចុះតម្លៃគឺបញ្ចុះច្រើនណាបងប្អូនណាចាបញ្ចុះតម្លៃច្រើនមែនតើបងសំឡាញ់ចាបងងិចស៊ីអរគុណបងសំឡាញ់អញ្ចឹងតើបងមិនបាច់ភ័យទេតើចង់ទឹកដាវមកញ៉ាំនេះជំនីកំមបងប្អូនមើលតែមិនប្រាប់បងអូយឈឺកមកលំមកកមកពីណានិយាយដើមចង់កំមចង់បងចង់ចង់កំមបងចង់បងសំឡាញ់ផលិតផលមកល្អមនុស្សជួយបងប្អូននេះផលិតផលនេះល្អល្អបងណាល្អជួយបងប្អូនវត្តរោភាកំមម្ដងទៀតចា៎ណាតាមត្រង់ទាំងណែនបំបត្តិបំបត្តិបញ្ហាធ្លាក់សចា៎បំបត្តិបញ្ហាឈឺឆ្អឹងស្ពតឆ្អឹងឈឺឆ្អឹងស្ពតឆ្អឹងពូកែចាស់ចាស់រអស់រដូវហូបល្អណាស់កំមងកំមងហូបទៅល្អណាស់មកអររដូវមកទៀងទាត់អ្នកដែលមានប្តីហូបទៅកំមងម្ដងទៀតប៉ាកែបងសំណាញ់មិនល្អលួបងប្អូនណាតនីជូនបងប្អូនហូបទៅបងប្អូនល្អណាស់ខ្ញុំហូបបងប្អូនមើលដូចគ្នាកុំគិតថាអ្នកលក់ចេះតែប្រមូលប្រមូលអត់លក់អត់អត់ញ៉ាំណាអត់ទេអ្នកលក់ប្រមូលផងញ៉ាំផងឲ្យបងប្អូនមើលណាថាប្រផាល់ល្អប៉ុណ្ណាអ្នកលក់ហ៊ានញ៉ាំឲ្យបងប្អូនឬអីមិនហ៊ានហូបណាហើយអ្នកណាក៏ស្រឡាញ់សុខភាពខ្លួនឯងដែរបងណាអ្នកណាក៏ស្រឡាញ់សុខភាពល្អរបស់ខ្លួនឯងដែរអញ្ចឹងបងប្អូនហូបទៅណាល្អកូនមិនដាស់អូបងបងណូកូនបងសម្លាញ់ហើយបងសុកនាងខ្ញុំបញ្ជាក់ជូនបងប្អូនណាឆ្លងកលេះហើយអ្នកឆ្លងកលេះហើយហូបរាជនីកំមល្អណាស់ពួកអីជួយស្បូនណាដំណើរការមកល្អយ៉ាងឡើងវិញប៉ុន្តែដាក់ទឹកក្តៅខ្ញុំញ៉ាំរាជនីកំមបងចាប៉ុន្តែបងប្អូនណាបើសិនជាបងមិនបើដាស់កូនណាបងហូបរាជនីកំមបងរួមទាំងម៉ែរួមទាំងកូននិយាយមែនអរគុណបងសៀងចាព្រៃបល័យអូប្រមូលសិនសំណុកចិត្តបញ្ជាក់ជូនណាបើសិនជាបងបំបៅដោះកូនបងហូបរាជនីកំមគឺរួមទាំងម៉ែរួមទាំងកូនណូចឹងអត់ឲ្យហូបទេអ្នកបំបៅដោះកូនហើយអ្នកកំពុងពោពោះហាមហូបរាជនីកំមក្រៅប៉ុណ្ណឹងហូបបានទាំងអស់ណាទោះជាបងមានជំងឺអីក៏ដោយមានជំងឺបេះដូងលើឈាមទាំងនោះផ្អែមហូបរាជនីកំមបានមកស្រឡាញ់អត់បញ្ហាទេហូបទៅបងណាចាផោផោក៏ហូបបានដែរផោផោហូបទៅគឺឡើងសដំណូហូបធ្វើអីបើភេទទី3ហូបបាននេះដូចមួយនេះចាម្នេះមកឥឡូវអញ្ជ្រុកចាបងណាបងមើលវាមជ្ឈុកនេះគឺវាញ៉ាំរាជនីកំមទៅឡើងសដំចាហើយបងមិនភ័យថាអូពួកនេះវាចេះតែនិយាយវានិយាយកុហកណាវានិយាយកុហកអូអត់ទេបងណានិយាយការពិតរាជនីកំមភេទទី3ហូបទៅក៏ឡើងសដំដែរចារាជនីកំមភេទទី3ហូបទៅក៏ឡើងសដំដែរចាំតិចឡើងច្រើនឡើងធំឡើងទូចគឺតាមរាងកាយតាមអរម៉ូនរបស់បងប្អូនចាអានេះគឺអ្នកលោកនិយាយត្រង់ហើយអញ្ចឹងតើបតួកក់រាជនីកំមបងសំណាញ់ទៅលឿនបងអាយជ្រុយបក្តៅមកនេះក្តៅតើចាយដល់ចាក់ចូលតើចាញ់ប៉ោះចាក់ចូលចាក្តៅជ្រើមនេះនេះចាក់ចាក់មកចាក់ជាងខ្លះតោះខ្ញុំឆောင်းរាជនីកំមបងប្អូនហូបហើយបងប្អូនមើលច្រឡំអឺណែខប់ឯកដាលផាត់ដាអត់ខានអត់ទៀតប្រដាក់ក្នុងប្រដាក់ក្នុងនេះក៏លុកបានស្រួលហ៎ហេចាក់ចាយចឹងចាក់ចូលកែវអ្ហ៎មកចាក់ចូលចាំណែអត់ដែរឥឡូវអត់ដែរចាក់ចាក់ឲ្យល្មមតើបងមកញ៉ាំរាជនីកំមញ៉ាំដែរញ៉ាំឯកដា3នាទីហើយតោះញ៉ាំឲ្យចាក់ចឹងនេះសុំតែប៉ុណ្្នេះកាលនេះអត់មានប្រផាល់សម្រាប់គីឡូទេសំណប់ចិត្តអើយចាអូយសម្រាប់គីឡូបងស្គមតាំងពីយូរហើយពេលណាខ្ញុំស្គមបងប្អូនពេលណាគេមូស្គមពេលណាក្រុមមើលបងជិះលូលូអឺតាមបទតងណៃតោះខ្ញុំឆောင်းរាជនីកំមហូបឲ្យបងប្អូនមើលឲ្យបងប្អូនមើលថាអ្នកលក់ក៏ញ៉ាំរាជនីកំមដែរអូហូបងហើយចឹងតាមមកតណ្ដើមគ្នា
នេះប្រហែលអ្នកនេះកំពុងភ្នែកស្រឡឹងមើលខ្ញុំនេះចេះខ្ញុំសុខគ្នាតែណាសុខឈប់តែណាទៅឲ្យពេញខ្ញុំហកអ្នកអត់ទេមិនពេញទេអមៃណាអូយតិចតិចម៉ែតិចតិចម៉ែអូចឹងហើយបាទឥឡូវសូមតម្រាប់នេះទៅអស់ចិត្តដែរអត់អូសំផងអត់នេះទៅមិនពេញទេហើយខ្ញុំស្បត់ណាបងណាខ្ញុំស្បត់ម៉ែណាតំណាងខ្ញុំហ្នឹងងាប់ហើយឃើញរាជនីកំមុំម្បានេះខ្វាកខ្វាគូអត់ទេគេមិនខាងថាថ្ងៃចិត្តអស់ហើយមិនខ្វាខ្ញុំខាងថាថ្ងៃបាយមួយមួយម្បានេះឃើញរាជនីកំមុំអូឈ្មោះស្លាប់ព្រោះហ្នឹងញ៉ាំតែល្អណាអូយម៉ូលីអត់បានគិតប្រម៉ូសិននោះណាឯងសោះបើមីហើយតោះនេះសុតិសវណ្ណសុតិម៉ូលីចាអញ្ចឹងរាជនីកំមុំល្អណាបងប្អូនណាល្អខ្លាំងមែនតើថ្ងៃក្រោយកាត់អានេះចាយចេញផងកាត់ចេញកាត់អានេះចេញផងតោះឲ្យឃើញរាជនីកំមុំរបស់យើងតោះសុតិរាណារាជនីកំមុំចង់កំមុំម្ដងទៀតកក់បងកក់ណាស់ម៉េចកក់បងកក់ចង់កំមុំម្ដងទៀតកក់បងកក់កក់បងកក់សុភាពឈុនតូចជាងគេផងគេដដើមអស់លើហើយហូបងអត់បានទេពួកគាត់នឹងសាហាវណាស់បងមកមើលស៊ីកាមកឈរពីក្រោយមកថ្ងៃមើលថ្ងៃឥឡូវបងសុភាពបងប្អូនមើលបងប្អូនមើលអ្នកដដើមមានជំនាញកំមុំខ្ញុំមើលអ្នកដដើមបងឯងដដើមណាគាត់សុំបន្តិចនឹងចាយសុំបងសុំបន្តិចនឹងចាយបងប្អូនសុំតែបន្តិចតែមកខើទុកអស់រាជនីកំមុំណាកំមុំម្ដងទៀតលទ្ធផលសួរថាចោះហូបប្រហែលថ្ងៃឲ្យឃើញលទ្ធផលថាកំមុំម្ដងទៀតកន្លះខែមួយខែទៅ2ខែឃើញលទ្ធផលហើយណាបងណាចាហើយចោះផ្លាក់សផ្លាក់សមួយទឹក10ថ្ងៃចាប់ដើមឃើញផលប្រដាប់ដើមយូរឆាប់មួយខែ2ខែដូចគ្នាហើយចោះស្ពតឆ្អឹងឈឺឆ្អឹងចៃលទ្ធផលឲ្យខ្ញុំដឹងផ្ទាល់ស៊ីកាម៉ាក់ស៊ីកាមួយថ្ងៃបាត់ឈឺឆ្អឹងអឺម៉ាក់ខ្ញុំចុះជើងមកទឹកម៉ាក់គាត់មកទឹកបាត់ឈឺឆ្អឹងចាបងឯងសៀងមូលីសុតិបងស៊ីវ៉ែងចាម៉ាក់គាត់មកទឹកបាត់ឈឺឆ្អឹងម៉ាក់ញោមដូចជាមកទឹកដែរបាត់ឈឺឆ្អឹងអញ្ចឹងមកទឹកទៅកន្លះខែវាអាចនឹងធ្វើលទ្ធផលបាត់ឈឺឆ្អឹងជាឆ្អែសម្រាប់អ្នកស្ពតឆ្អឹងណាចាសរាយសម្បត្តិពូធំចាបងគឹមឈៀងចាំតិចបងគឹមឈៀងអញ្ចឹងមិនខាននេះចាបងសារាឆាតចុះផៃសំណប់ចិត្តអញ្ចឹងឥឡូវនេះទទួលកក់រាជនីកំមុំបងប្អូនទីឥឡូវនេះឈុតតូចតម្លៃ35បាន2មុខឈុតធំ65 65បាន4មុខហ៎65បាន4មុខ35បាន2មុខ65បាន4មុខទទួលកក់រាជនីកំមុំណារាជនីកំមុំកំមុំម្ដងទៀតលទ្ធផលកន្លះខែមួយខែឬ2ខែគឺលទ្ធផលថាកំមុំម្ដងទៀតដើមត្រង់តឹងណែអ្នកខ្លះធំអ្នកខ្លះអត់ឡើងធំទេតែតឹងណែមូលខ្លំអ្នកខ្លះឡើងធំអត់ពីងណាអត់ដូចគ្នាខ្ញុំនិយាយត្រង់អរគុណមករីកាហើយសម្រាប់ផ្នែកសចាជឿឆ្អឹងស្ពតឆ្អឹងហ្នឹងណាកន្លះខែនេះគឺចាប់ដើមទទួលបានលទ្ធផលហើយគឺឆ្អឹងស្ពតឆ្អឹងបកកែណាបងណាចាបងបងអញកាហើយញ៉ាំទៅជួយឲ្យសាច់ស្អាតជាងមុនភ្លឺថ្លាជាងមុនណាព្រោះអីវាមានកូឡាជែនខ្លួនតាដូចគ្នាដែរវាជួយវាមានវីតាមីនចំនួនស្បែកឲ្យស្អាតជាងមុនណាហើយញ៉ាំទៅអារម្មណ៍ស្រស់ស្រាយហើយកាត់បន្ថយនឹងការពៀមហារិចមកស្បូនបងមនេះស្ដីបងចាតោះឥឡូវទទួលកោនេះជំនាញកំមឈុតតូចមាន2មុខឈុតតូចមាន2មុខ35ដុល្លារឈុតធំមាន4មុខ65ដុល្លារប្រម៉ូសិន20ថ្ងៃចប់ហើយចា20ថ្ងៃទៀតចប់ប្រម៉ូសិននេះបងណា20ថ្ងៃទៀតចប់ប្រម៉ូសិនអញ្ចឹងបងកក់រីនេះកំមហើយណាប្រហែលថ្ងៃទៀតចូលស្តុកហើយញ៉ាំឲ្យបងអូនមកណានេះចាហ្នឹងឯងតែបន្តិចផងអោហើយនិយាយបងអូនណានៅពេលបងប្អូនបានហូបវិជ្ជានេះកំមមកគឺបងប្អូននឹងមានអារម្មណ៍ស្រឡាញ់គាត់
នឹងមានអារម្មណ៍ថាស្រឡាញ់នេះនេះនេះក្រុមដូចពួកគាត់អញ្ចឹងមើលមកនេះនៅពេលបងប្អូនបានហូបវិជ្ជនីក្រុមគឺបងប្អូននឹងស្រឡាញ់វិជ្ជនីក្រុមថ្ងៃណាចុះតុកប្រហែលជា8 10ថ្ងៃទៀតស្នប់ចិត្តញ៉ាំបានញ៉ាំបានមួយថ្ងៃឈុតតោញ៉ាំបានកន្លះខែក្នុងការប្រើប្រាស់ដំបងបញ្ជាក់ជូនមកណាមួយប្រអប់សម្រាប់បងប្អូនប្រើលើកដំបងឲ្យឃើញផលហ្មងគឺបងប្អូនញ៉ាំបានកន្លះខែនៅពេលដែលបងប្អូនប្រើហើយឃើញផលបងប្អូនអាចញ៉ាំបានមួយខែមកប្រអប់ហ្នឹងណាចាបញ្ជាក់ជូនអញ្ចឹងឥឡូវនេះមកប្រអប់រាជនីក្រុមមួយរាជនីក្រុមមួយព្រេប្រឡៃសម្រាប់ខ្លាញ់ក្បាលពោះម្បត្តិសង្វាមួយចាគឺ35ដុល្លារ35ដុល្លារបើបងយកឈុតធំឈុតធំឈុតធំណាឈុតធំរាជនីក្រុមពីរប្រអប់សពព្រេប្រឡៃសម្រាប់ខ្លាញ់ក្បាលពោះម្បត្តិសង្វាស្បែកស្អាតនឹងពីរប្រអប់2ដបតម្លៃ65ចាតម្លៃពេញ90ណាចុះនៅសល់តែ65ទេបងសំឡាញ់ណងអញ្ចឹងតម្លៃពេញគឺវាថ្លៃហើយមានការខែមទៅលើទៀតអញ្ចឹងបងប្អូនចំណេញមើលប្រហែលទីទៀតយើងម៉ាទីអូសតទីណា15ទីទៀតអូ5 10ទីទៀតបងកក់15ទីទៀតបងសំឡាញ់តោះរីជនីកំងបងលឿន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 កក់រីជនីកំង15ទីទៀតចាប់ហើយតោះអញ្ចឹងបងចាប់កំងម្ដងទៀតចូលបងបងប្អូនដែលចាំកំងម្ដងទៀតចូលមកបងសំឡាញ់ចូលមកបងបងកក់ទៅបងណាខ្ញុំជឿបងស្ដាប់មកបាត់ត្រូវមកដាក់ទិញនឹងនឹងជើងមិនចាញ់ទេបងប្អូនអើយតោះកាក់កាក់កាក់រាជនីកំងកាក់រាជនីកំងបងសំណាញ់តោះតើតួកាក់រាជនីកំងឈុតតូចឈុតតូច35ដុល្លារបាន2មុខញ៉ាំបានកន្លះខែទៅ1ខែចា65ដុល្លារបាន4មុខហូបបាន1ខែទៅ2ខែរាជនីកំងបងប្អូនណារាជនីកំងមិនល្អមិនយកលុយបងទេចាមិនល្អមិនយកលុយបងបងសំណាញ់ណារាជនីកំងល្អលេខ1ល្អខ្លាំងល្អលេខ1ល្អខ្លាំងណាបងប្អូនណាចារាជនីកំងល្អខ្លាំងបងកំងម្ដងទៀតបងចង់កំងម្ដងទៀតបងចង់ចង់ចិត្តប្តីណាចង់ចិត្តប្តីឲ្យជាប់កំឲ្យទៅរកក្រៅកំឲ្យទៅរកពួកមីនំមនាងណាកំឲ្យទៅរកស្រីស្រីក្រៅទៀតណាបងទីនេះជានីកំងទៅហូបបងទៅប្រាប្រាស់បងណាចាថាដូចកំងម្ដងទៀតយកមកណាចាអូយយ៉ាងយ៉ាងយ៉ាងឈុតឈុតហៅប្តីមកផ្ទះគេធ្វើម៉េចអត់លោកម៉ែឈុតហែឈុតឈុតដកលាប់ប្តីឈុតហៅប្តីឈុតដាក់ច្បាប់ប្តីវាជាការប៉ុតមែនឥឡូវសួរឥឡូវចង់និយាយវិញ3មកហ៎ធម្មតាមនុស្សស្រីកូនមួយកូនពីរហើយមានតែនេះកំងអីថាថាអត់ដូចទេអត់ដូចកំងទេយេធូរកញ្ជិះតលាក់ថាអានេះក៏អត់កំងហើយអញ្ចឹងរយៈខ្វាក់សាក់មនុស្សព្រោះគេអត់ចង់ចាំនិយាយចាំបងចាហ្នឹងហើយតែកំងនេះបងប្អូនណាស្បតៃគាត់ថាកំពុងកាត់ឡៃដែរយ៉ាងខកតាមទឹកណែជាងមុនអពីចឹងមែនយីថាទឹកណែនឹងចេញមុខលោមិនដែរទឹកណែជាងមុនមកណាជឿចាក់មួយឡៃគូណាដាំគូនេះគឺមូខ្លាំងហើយសាច់ជាគឺស្អាតណាបាត់បញ្ញារបស់ស្ត្រីយ៉ាក់សអបកាយនេះមួយឃើញទេជួយទាំងសម្រស់ជួយទាំងសុខភាពបងណាហើយជួយអាហ្នឹងជួយមិនចប់ចេញតែខ្លាំងមកណាហើយរੂចជាតិវិញឆ្ងាញ់ណាបងកូនច្រើនបងណាណូតទុកបងអត់រੂចជាតិឆ្ងាញ់ខ្លាំងបងណាតាអញ្ចឹងបើទូកាប់បងណាបញ្ជាក់ជូននៅពេលដែលទីកំពុងចុះស្តុកអត់មានប្រម៉ូសិនអញ្ចឹងទេបងណាអត់មានប្រម៉ូសិនទៅថ្លៃនឹងការថែមច្រើនអញ្ចឹងទេតាសុំម្ដងទេបងណារីករាយកំងមកប្រអប់តម្លៃ45ដុល្លារបងកក់ឥឡូវចុយបង10ដុល្លារសល់35ថែពេលបល័យរំលីថ្លៃឲ្យបងមួយតម្លៃ30តែបងយកមកប្រអប់បងស្ទើកំងទេបងបងឯងយកមកប្រអប់បងឯងស្ទើកំងមកបងឯងយកពីរប្រអប់បងទៅណាពីរប្រអប់មកកំងពេញបាត់បងបងណាតា
ពីប្រអប់តម្លៃពេញ90ពីប្រអប់តម្លៃពេញ90បងតែឥឡូវចុងជូនបង $25បងកក់ឥឡូវណាចូលបង $25សល់65ឯងណា $65បងឯងញ៉ាំបានពីមួយខែទៅពីរខែបងណាខែព្រៃម្លេះតែចាំរំដេកខ្លាញ់ពីនេះតម្លៃ60ឯងបង2បងណាបងចាំបានបងកក់ឥឡូវឆាចូលពេកកក់ឥឡូវបងណាតែចុះតោះវិញមកសិនចុះតម្លៃការខែច្រើនចឹងបងលឿនចាបងកក់បងឆាចុះពេកបងសំឡាញ់ណាឆាចុះពេកកក់បានបងសំឡាញ់ឆាចុះពេកកក់បងបីដំទីទៀតបងណាទទួលកក់រាជនីកំង3ដំទីទៀតខ្ញុំបញ្ញត្តិថតរឿងណាចាទទួលកក់រាជនីកំង13នាទីទៀតបងបញ្ញត្តិថតរឿងបញ្ញត្តិថតរឿងបងសំឡាញ់ណាលឿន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 បងលឿនលឿនលឿនបងណាចាំទៀតអត់វិញនៅពេលដែលរាជនីកំងចុះតោះអត់មានប្រម៉ូទ័រចុះតម្លៃការខែផងទេណានេះដើម្បីបងអូនកក់តុកទៅខាងខ្ញុំមានប្រម៉ូទ័រពិសេសជួយបងណាតោះលឿនបងចាំដល់បងណាតោះសុំម្ដងទៀតបងណាមួយប្រអប់ឈុតស្ទើកំងឈុតស្ទើកំងណាមកបាត្រៃ6សំដង45បងកក់ឥឡូវចុយបង10ដុល្លារ35ថែមប្រេងបន្លៃសាច់ចាំរំលីខ្លាញ់តម្លៃ30បងប្រអប់ឥឡូវបងយកឈុតមកកំងពេញតុកមកបងឈុតមកកំងបងណាឈុតមកតាក់ដៃមកចោលចិត្តដៃបានមកបងពីប្រអប់ត្រៃពេញ90បងហូបបានមួយខែទៅពីរខែបងកក់ឥឡូវចុយបង25ដុល្លារទៅហើយ25ដុល្លារសោះ65ឯងបងណាថែមប្រេងបន្លៃសាច់ចាំរំលីខែបង2 2ដងចាដាក់ទៅមកបងពេញបឹកមកបងអឺបងដាវីនបងដាវីនម៉ានហ្នឹងឯងបងខ្ញុំរសារតែខ្ញុំអត់ទាន់បានប្រាប់បុគ្គលិកបុគ្គលិកក៏អត់ទទួលដំណាងចែកចាយហ្នឹងចែកខ្ញុំប្រាប់ម្ដងទៀតឥឡូវបងឆាទៅមួយសិនខ្ញុំតម្លាក់ប្រាប់គាត់មួយសិនណាឲ្យទទួលបងធ្វើដំណាងចែកចាយនៅ New Zealand ចាំតិចបងសម្លាញ់ខ្ញុំតម្លាក់ប្រាប់គាត់ឲ្យហើយអូនណាអឺទទួលឆាតគាត់ធ្វើដំណាងចែកចាយ New Zealand មួយអូនបងដាវីនឆាទៅបងសម្លាញ់បងដាវីនណានេះបូលីម៉ូលីបងសេអូនប្រម៉ូសិនលេមេជីកនិងសេរ៉ូមផងអស់ឲ្យលៀបហើយចែនឹងគាត់លៀបលេមេជីកសេរ៉ូមទៅបាត់ខ្មោតហើយមកគាត់ឡើងអស់កាយហើយនេះលើកទីមកសេរ៉ូមតោះនេះនេះចែនេះបូលីម៉ូនីអេបូលីម៉ូនីបងសេអូនប្រម៉ូសិនលេមេជីកនិងសេរ៉ូមផងអស់អស់ឲ្យលៀបហើយចាមកចែនឹងគឺអស់កាយហើយគាត់ប្រាលេមេជីកនិងសេរ៉ូមសាច់ចាំស្អាតចាឥឡូវកំពុងបងគេប្រម៉ូសិនអើយចាំតិចទៅស្អាតចាហើយមកគាត់ណាអឺឡើងស្អាតឡើងដុសសាច់ឡើងវិញហ្មងឡើងបាត់ខ្មោចហើយបាត់មុនអស់រលីងឯងសារតលេមេជីកសេរ៉ូមសាច់ចាំហើយតែសារកាលហ្នឹងមកគាត់ធ្វើទុកអត់នេះតែគាត់លាបទៅស្អាតបញ្ជាក់ជូនណាបងប្អូនសេរ៉ូមសាច់ចាំហើយលេមេជីកមួយលេមេជីកបងប្អូនទទួលយកការធ្វើទុកបានកំតិញទទួលយកមិនបានកំតិញអីព្រោះអីឈុតនោះបើមុនកក់វិញធ្វើទុកយូរខែណាស់ឡើងមុនកក់ឡើងមុនលើដើមມັນស្អាតណាធ្វើទុកណាត្រង់បានស្អាតណាស់ខ្លះអត់ធ្វើទុកទេក្នុងចំណោម10នាក់5នាក់ស្អាតលឿន5នាក់ទៀតយូរឃើញផលបញ្ជាក់ជូនប្រាប់បងប្អូនត្រង់ហ្មងណាប្រាប់ត្រង់ខ្ញុំអីក៏ដោយខ្ញុំប្រាប់បងប្អូនត្រង់ទេខ្ញុំអត់លាក់ទេហ្មងណាជាមសុវណ្ណអូហូអូនអីអូនអីការចាយចាប់ចោលហ្នឹងគឺចាយចោលចាប់ផ្ទាល់ហ្មងណារៀបគម្រោងជាមួយប៉ូលីសដាក់អូហូដាក់សិតផែនទីគូផែនទីចាប់ចោលហ្នឹងលក្ខណៈដូចក្នុងរឿងហ្មងអូដូចរឿងកុនហ្មងណាគឺចាប់ចោលហ្នឹងណាហើយចាយអ្នកប្រជាអត់ចោលឲ្យចេញប្តីចាយឲ្យប៉ូលីសហើយនឹងបុគ្គលិកម្នាក់អ្នកទៀតហ្នឹងគឺរៀបចោលថាអ្នកចោះចាប់ផ្ទាល់អញ្ចឹងណា
មានមានរបៀបចាក់អូនជួយឆាប់អឺអូនជួយឲ្យគាត់ឆាតមកបងអូបងបុគ្គលិកអត់ឆាតទេបងភ័យមកឯងកំពុងមើលផ្ទាល់ហ្នឹងបងបងដាវីនភ័យមកឯងកំពុងមើលផ្ទាល់ហ្នឹងបងសម្លាញ់មកឯងឆាតទៅភ័យស្រីអូនសម្រាប់ធម្មជាតិដែលមកឯងកំពុងទៅមើលផ្ទាល់ហ្នឹងហ្មងបងណាភ័យមកឯងកំពុងមើលផ្ទាល់ហ្នឹងភ័យខ្ញុំតបបងឆាតទៅភ័យហ្នឹងទៅគេទទួលដំណាងចាយចាយមកឯងឯងខ្ញុំឲ្យគេទទួលហើយខ្ញុំប្រាប់គេឲ្យទទួលមកឯងណាអរិយបងសម្លាញ់អូខេតារាជនីក្រមុំបងតាទទួលកាក់រាជនីក្រមុំពីបងប្អូនក្នុងរយៈពេល10នាទីទៀត10នាទីទៀតបងចង់ក្រមុំម្ដងទៀតបងចូលមកបងណាបងចង់ក្រមុំម្ដងទៀតបងចូលមកបងសម្លាញ់ណាបងចង់បានឈុតហៅប្តីមកផ្ទះវិញណាឈុតចងចិត្តប្តីណាឈុតឲ្យប្តីស្រឡាញ់ចាអរគុណបងដាវីនឈុតឲ្យប្តីស្រឡាញ់បងណាកាលាខែទៀតចូលស្តុកមកណា8ថ្ងៃទៀតចូលស្តុកហើយ18ថ្ងៃទៀតរាជនីក្រមុំចូលស្តុកឲ្យបងស្រឡាញ់ណាអាស្រីលៀបស្នប់ចាត់8ថ្ងៃទៀតបើមាស18ថ្ងៃទៀតយ៉ាងយូរ20ថ្ងៃយ៉ាងយូរ20ថ្ងៃទៀតរាជនីក្រមុំចូលស្តុកហើយអញ្ចឹងបងចាំយកទៅបងណាបងចាំយកប្រផលល្អណាប្រផលក្រមុំម្ដងទៀតប្រផលជួយដើមទ្រូងហើយបងចៅអ្នកបោកហ្នឹងឯងនេះបងសធាវីនេះហើយបងនឹងហើយចៅអ្នកបោកដឹងខ្លួនណានៅចាំភ្លេចទេចាអូស្រ័យចូលស្តុកបងស្រ័យចូលស្តុកបងសម្លាញ់ស្រ័យចូលស្តុកស្រ័យចូលស្តុកចង់បានប្រផលអំបត្តិមុនខ្នងនេះអានេះមួយ10រៀលទេជីណាអូលីម្ដងទៅ10រៀលបើអ្នកខ្លះដុំម្ដងបាត់អ្នកខ្លះអស់ប្រាប់ដុំបាត់អូនណាបាក់មុនខ្នងបញ្ជាក់ជូនតាបងដាលីនពីបចាចង់បានតារាជនីក្រុមទេចាសំណប់ចិត្តសូម20តោនណាសំណប់ចិត្ត20ថ្ងៃទៀតចូលស្តុកហើយរងចាំតិចទៀតណាសំណប់ចិត្ត20ថ្ងៃទៀតរាជនីក្រុមចូលស្តុកឥឡូវទទួលកោបងប្អូនណាអញ្ចឹង20ថ្ងៃទៀតក៏ខ្ញុំបិទប្រម៉ូសិនដូចគ្នាដែរពេលរាជនីក្រុមចូលស្តុកគឺបិទប្រម៉ូសិនដូចគ្នាបងឆាតចូលពេលមានអ្នកតបអូសំណប់ចិត្តហើយបងកែសា20តោតិចទៀតមានអ្នកតបហើយណាបងប្អូនណាមកទទួលទៀតខ្ញុំឆាតទៅហៅតមានអ្នកតបវិញអូសំណប់ចិត្តឆាតតបអត់តាន់អ្នកឆាតឆាតជន់ពេលបងសំណាញ់បងប្អូនចង់បានរាជនីក្រមុំងាយងាយធ្វើម៉េចបងចូលក្នុងប្រអប់សារបងចូលក្នុងប្រអប់សារដាក់សរសេរថាខ្ញុំយករាជនីក្រមុំមួយឈុតឬក៏ពីរឈុតតម្លាក់លេខទូរស័ព្ទទីតាំងប៉ុណ្ណឹងចប់លេខទូរស័ព្ទពីរខ្សែបងណាចូលក្នុងប្រអប់សារតម្លាក់លេខទូរស័ព្ទពីរខ្សែទីតាំងយករាជនីក្រមុំមួយឈុតឬពីរឈុតស្រីបងប្អូនចង់បានណាសាច់អីគេទៅម៉ែថ្មីចង់បានរាជនីក្រមុំដែរហ៎នេះអូយខ្ញុំក៏ចង់បានរាជនីក្រមុំដែរម៉ែក្មេងនេះអូយបានហើយអូម៉ែបានហើយអូម៉ែសហាយខ្លាំងហើយតែក៏ស៊ីទៅទឹកសាប៊ូអាម៉ែលុយលាបអស់ស្អីនិចអ្នកឯងល្អជាងចឹងមកណាបងចូលក្នុងប្រអប់សារសរសេរថាយករាជនីក្រមុំមួយឈុតឬពីរឈុតទម្លាក់លេខទូរស័ព្ទពីរខ្សែទម្លាក់ទីតាំងណាបងណាចាបងលេខគូស៊ីទៅឈឺភ្នែកហៅភ្នែកចាបន្ថយគ្រាប់ស្អីអូនអានោះជិះបងណាបងសម្លាញ់ធ្វើទឹកបងបន្ថយគ្រាប់ហៅផ្អាមអាទឹកផ្អាមអាទឹកហូបវិញម្ដងទៀតឲ្យតិចបំផុតលេខអីបងណាចាចាំឲ្យគេចាំឲ្យគេប្រម៉ូសិនបានបានឲ្យពីបែកលើកលេខមួយជីកឲ្យគេចាំឲ្យគេប្រម៉ូសិនណាបានឲ្យពីបែកនៅសំណប់ចិត្តខូចណាចុះនេះនិយាយចេញពីចិត្តពិតជាអរគុណបងសៃអូនដែលយកប្រផលល្អមកលក់មុខខ្ញុំលែងមានមុនហើយប្រើអស់តែ2ឈុតទេឥឡូវដកចិត្ត100ទេស្រឡាញ់សម្បត្តិធម្មជាតិពេញបេះដូងបូលីបូលីបូលីណងាយចាំតិចគេប្រមូលសិនឲ្យចាំតេតិចណាពងកំពុងរវល់ថតរឿងចាំឲ្យប្រមូលសិនឲ្យមូលីសំណប់ចិត្តចា
អញ្ចឹងបងប្អូនណានេះផលិតផលដែលធ្វើមុខគាត់ស្អាតដែលធ្វើមុខឲ្យគាត់ស្រឡាញ់ដកចិត្តមួយគឺឡេមេជីកនិងសេរ៉ូមសច្ចំអឺឈុតមុខហ្មងបងប្អូនណាឈុតមុខហ្មងចាមានប្រម៉ូសិនគឺចូលតម្លៃសាហាវបងប្អូនណាលឿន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 អូខេតាអូខេអូខេរាជនីកំមតាបងប្អូនតាបងតាកោះរាជនីកំមដល់បន្តិចទៀតកោះរាជនីកំមដល់បន្តិចទៀតបងស្រឡាញ់ណាចាបងចូលក្នុងប្រាសាទសេថាយករាជនីកំមមកឈុតឬពីរឈុតទំលាក់លេខទូរស័ព្ទ2ខ្សែទីតាំងអានឹងគឺដកបងបានអវ៉ាន់ឯងស្រួលណាពេលទៅចូលស្តុកនឹងតាក់តងទៅបងប្អូនភ្លាមហ្មងដើម្បីដាក់អវ៉ាន់រាជនីកំងជូនបងប្អូនណាលេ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 តោចង់កំងម្ដងទៀតចូលបងចង់ក្រមងម្ដងទៀតចូលបងសម្លាញ់ណាចោះដើមទ្រូងទឹកណែនណាចង់ឲ្យស្អាតស្អាតចង់បាត់បញ្ហាឈឺឆ្អឹងឈឺឯងស្ពតឆ្អឹងណាចង់បំបត្តិបញ្ហាធ្លាក់សរមាស់ធំក្លិនណាចង់បំបត្តិបញ្ហារោគស្ត្រីចង់ឲ្យវាទៅរកភាពក្រមុំម្ដងទៀតចូលឆាតបងចូលក្នុងប្រអប់សាចូលក្នុងប្រអប់សាសរសេរថាខ្ញុំយករាជនីក្រមុំមកឈុតឬពីរឈុតណាបងណាទំលាក់លេខទូរស័ព្ទពីរខ្សែទំលាក់ទីតាំងបងសំណាញ់ណាបងញ៉ាំគូស៊ីទាំងអរគុណបងកៅសែនអរគុណបងសំឡាញ់បងហូបបងញ៉ាំគូស៊ីទាំងពូចហ្មងបងដាក់ពូចហ្មងបងសំឡាញ់គូសាបងដាក់គូសាចារិនរិនឆាចូលផេសំណប់ចិត្តឆាចូលផេបងនៅប្រទេសថៃឆាចូលផេបងតោះចង់បានរាជនីកំងមកលឿនគូធ្វើម៉េចតោះចង់បានប្រយ័ត្នណាលេខទូរស័ព្ទតោះណាទីតាំងជាមួយនឹងឈុតតោះចង់បានទេឧទាហរណ៍ថាបងខ្ញុំនៅខាងតាបែកណាយកឈុតថក5មកណាលេខទូរស័ព្ទទៅដាក់លេខ2ខ្សែបងណាសុំលេខ2ខ្សែណាលេខទូរស័ព្ទ2ខ្សែបងណាទីតាំងជាមួយនឹងឈុតតែរបស់ចាំបានតោះសុំហ្នឹងបងណាតោះមួយប្រអប់រីជីនីកំមមួយប្រអប់តែញ៉ាំទៅស្ទើកំមកប្រអប់ហ្នឹងស្ទើកំមណាណាអញ្ចឹងប្រអប់ត្រៃ45ចង់ជូនបង10ដុល្លារសល់ចំនួន35ដុល្លារទៅហើយបងថាគៀសំណាក់ចិត្តអូនសរុបថាចាំនៅពេលយប់ហើយពេលព្រឹកបងម៉ាក់សេភីចាំតិចបងបងខាលីខៀលីសាមចាំទីបងតោះចង់ហៅប្រៃមកផ្ទះវិញបងឈុតហៅប្រៃផ្ទះបងណាឈុតចង់ទៅក្រៃតោះចង់ចង់ជាប្រៃជាប់ទេបងរាជនីកំងជួយបានចាកំងអាយុ61ជំរាបសួរមកមីងធីតាច័ន្ទជំរាបសួរមីងបងគិរីសុដីបងចាអូយបងគិរីបាក់យូរណាស់បងតោះចង់ចង់ចិត្តប្តីឲ្យសមូរប្រមូលសិនជួយបងប្អូនកុំភ្លែមិញខ្ញុំឃើញគាត់ឆាតចូលភេចង់បានរាជនីកំងគាត់ត្រាក់លេខទូរស័ព្ទឲ្យអញ្ចឹងយូរបងចាប្រាប់មកចង់បានរាជនីកំងឲ្យលឿនចាឆាតចូលភេតម្លាក់លេខ2ខ្សែយករាជនីកំងអាហ្នឹងបងប្អូនបាននិយាយចង់ឃើញគេតបលឿនមកចាតោះចាំចាក់បងណាបងចង់បានសុំលេខទូរស័ព្ទជាមួយនឹងទីតាំងនឹងឈុតតែបងចង់បានបងណាហ៊ីរុងតើបើចាំទីតាំងបានសុំលេខទូរស័ព្ទបងណាលេខទូរស័ព្ទលេខទូរស័ព្ទបងអោខ្ញុំយក2ឈុតលេខទូរស័ព្ទហើយខ្ញុំយកឈុតលេខទូរស័ព្ទខ្ញុំយកពីលេខទូរស័ព្ទណាសុំឈុតរបស់បងចាក់បានលេខទូរស័ព្ទបងណាតរីកនេះកំងឈុតថែមលេខចំដៃមកមួយប្រអប់តម្លៃ45តែស្ទើរកំងបងមកប្រអប់តម្លៃ45ចោលបង10ដុល្លារសល់35ថែមប្រេងតម្លៃសាច់ចាំរំលីខ្លាំងតម្លៃ31តែឈុតស្ទើរកំងមកតឥឡូវបើឯងឈុតកំងពេញបបយកឈុតញ៉ាំតមកឃើញផលហ្មងណាពីប្រអប់បងណាឈុតថោ2ប្រអប់តម្លៃពេញ90បងតិចឥឡូវចោលបង25ដុល្លារណាចោលឲ្យបង25ដុល្លារនៅសល់តែ65ទេណាបងអ្នកមកមួយខែទៅ2ខែឈុតបំមកឃើញផលបងណា
ថោកសម្រាប់មឡាថែព្រៃបន្លៃសាច់ចាំលេខឡាញ់ពីបាបនេះ60ណាហើយបងពីហ្នឹងបងណាបងចាំបានលេខទូរស័ព្ទជាមួយនឹងចិត្តបងចាំបានចូលពេកលេខទូរស័ព្ទជាមួយនឹងចិត្តបងចាំបានគឺចូលពេកណាចាសុំលេខ2ខ្សែហ្មងបងចាលេខ2ខ្សែដល់អាថាបានរវ៉ាន់ល្អហ្មងបងណាចាបងសម្ដែងសុំ2ខ្សែហ្មងសម្ដែងតោះចាំបញ្ជាក់អត់ណាបងគិរីបងសុកគិរីឲ្យដូរឈ្មោះទៀតបងឯងចង់ទិញផលិតផលឲ្យគេបងបងគិរីបងគិរីដូរឈ្មោះអក្សរខ្មែរគុំមកឃើញផ្លចាំមុខបងឯងនេះឈ្មោះអក្សរខ្មែរចង់ផាំងតាបងគិរីចង់ទិញគេបងបងគិរីចង់ទិញរីជីរីក្រុមមែនបងតើលើសតើណាបញ្ជាក់ជូនឡើងវិញបងណាបងចង់បានជុំខាងប្តីមកវិញគឺចង់ចាប់ប្តីណាតើប្រមោសិនទទួលកបញ្ជាក់បងណានៅពេលតែឯងនេះក្រុមជួយស្តុកឲ្យមានប្រមោសិនហ្នឹងឯងនេះជាប្រមោសិនតែកបទុកអញ្ចឹងបងកបតែបងចំណាយតោះមួយប្រអប់តម្លៃពេញ45បងញ៉ាំបានកន្លះខែទៅមួយខែតើបងណាតែជួយស្ទើរក្រុមបន្តិចណាហ្នឹងហើយមួយប្រអប់ក្រៃ45ជួយបង $10ដល់35ថែមប្រេងពន្លៃសាច់ចាំរំលែកខ្លាញ់តម្លៃ30ឲ្យបងមួយបងចង់ក្រុមពេញបបេះប្រចាំ20ផលឲ្យលោក2បងពីប្រអប់ក្រៃពេញ90បងកក់ឥឡូវចុយបង25ដុល្លារទៅ60អា65ថែមប្រេងពន្លៃសាច់ចាំរំលែកខ្លាញ់ពីប្រអប់60បង2ចាំបានលេខទូរស័ព្ទ2ខ្សែឆាតចុះហេចាបង90សេនស្ដីបងសម្លាញ់បងមករយៈពេលទៀតពេលដែលសារាយើងមានស្តុកគ្រប់គ្រាន់តែយើងបើទទួលដំណាងចែកចាយតើទទួលច្រើនមកទទួលបន្តិចទេបងណាទទួលតែបន្តិចទេបងសម្លាញ់មករយៈពេលទៀតណាបងណាបងលក្ខណៈមិនសូវលក្ខណៈសារាយបងល្អណាស់ខ្ញុំកូនខ្ចីប្រាហានបងអូយបងលក្ខណៈអេគូសារាយល្អណាស់បងកូនខ្ចីប្រាហានល្អណាស់បងលក្ខណៈឲ្យបងលក្ខណៈតើបងបងសួរអត់ចោលទេគូស៊ីនោះមិនអូសំតោសំណប់ចិត្តស្រីណាច់ដោយសារតែស្តុកវាមានច្រើនបងបើឌីណាដូចជា8 10ថ្ងៃទៀត8 10ថ្ងៃឬ20ថ្ងៃទៀតបានចូលស្តុកបងឌីណាសំណប់ចិត្តអូនតោះគូស៊ីបងគូស៊ីឈុតតូច76ឈុតធំ152បងចាណានៅតែប្រមូលសិនបើចុះកន្លែងជូនបងអូនដល់ដែរសំណប់ចិត្តបើចុះកន្លែងថែជូនបងអូនដែរតោះខ្មោលឿនប្រមូលសិនបើធ្វើម៉េចចូលការលក្ខលេខមិនខ្សែតោះសុំឲ្យគេសំណប់ចិត្តណាសុំម្ដងទៀតបងចង់បានឈុតខែក្តីមកវិញជុំចង់ចិត្តក្តីណាតោះបន្លាយហើយបងណាព្រោះចង់មកតោះបញ្ជាក់ជុំមកណាបងគិរីបងចង់បានកក់ឥឡូវនេះបងគិរីប្រពន្ធបងឯងលេខប៉ុន្មានបងឆាចូលភ័យកក់ឥឡូវនេះតោះរេគិរីកំងឈុតខែក្តីមកវិញជុំចង់ចិត្តក្តីមួយប្រអប់តម្លៃ35អាសំទោសតម្លៃពេញ45ជុំទូចណាតម្លៃពេញ45ដល់ជុំស្ទើរកំងណាណាចង់ជុំបង10ដុល្លារសល់35ខែពេលម្នាក់បងមួយបងឯងចង់យកឈុតបងកំងពេញបាត់ញ៉ាំតែ20ផលហ្មងណាឈុតកំងពេញបាត់ញ៉ាំតែ20ផលហ្មងណា2បាត់ត្រៃ90រេជនីកំងឈុតថាទៅវិញ2បាត់ត្រៃ90ចោះជូនបង25ដុល្លារសល់65ឯងណាញ៉ាំតែ20ផលហ្មងណា2បាត់90ចោះជូនបង25ដុល្លារសល់65ខែព្រៃបន្លៃសាច់ចាំរំលឹកខ្លាញ់2បាត់60ឲ្យបង2ណាបងចាំបានលេខទូរស័ព្ទ2ខ្សែបងណាឆាតចុះពេកបងចាំបានលេខទូរស័ព្ទ2ខ្សែជាមួយនឹងឈុតរបស់បងចាំបានចុះពេកណាបងចាំបានលេខទូរស័ព្ទ2ខ្សែជាមួយនឹងឈុតរបស់បងចាំបានចុះពេកបញ្ជាក់ជូនប្រម៉ូសិនទៅកន្លែងប្រម៉ូសិនខេតនេះអត់មានយូរទេនៅពេលដែលជំរុំចុះស្តុកអ្នកក៏បានកក់ទុកអត់ទទួលប្រម៉ូសិនហ្នឹងទេប្រម៉ូសិននេះបើសម្រាប់ជូនបងអូនតែកក់ទុកតែប៉ុណ្ណោះបងណាសូមម្ដងទៀតតោះ
ឈុតនេះជាកំងឈុតទូចមកប្រអប់តរៃ245បងតែឥឡូវចយបង10ដុល្លារសោះ65ថែមព្រេងបលិសាច់ចាំរំលីខ្លាំងកន្លែងសាំងសូវឲ្យមួយបងចង់ចរៃមួយថ្ងៃទិញឈុតធំឈុតមកកំងពេញបឹកឈុតយ៉ាងតែមិនឃើញផលហ្មងពីប្រអប់តរៃពេញ90បងតែឥឡូវចង់ជូនបង25ដុល្លារសោះ65ឯងថែមព្រេងបលិសាច់ចាំបង2ចាំអាចចុះពេញបងលេងសាក់ទី40ទៅវិញណាតាលឿនឡើងខ្ញុំលៀបសុកសុកបងសុកសុកខឹមខ្ញុំលៀបលេមេជីកអត់ធ្វើទុកទេឈុត100ប្រើហើយសាច់មុខឡើងតុនឈុត65សាច់ឡើងសតែស្ដាយប្រើរាជនីកុំអត់បានព្រោះកូនមិនដកតិចទៀតបងតិចទៀតស្ដីបងសារ៉ាចាមករយៈពេលទេបងកុំផ្ដាច់ដោះហូបបានបងសំណាញ់កុំផ្ដាច់ដោះហូបបានទេបងកុំភ័យណាបងណោះកុំផ្ដាច់ដោះហូបបានទេបងសំណាញ់កុំភ័យឲ្យកូនមកដោះសិនមកណាឲ្យកូនមកដោះសិនចាហូបឲ្យកាន់ឲ្យកូនមកដោះកាន់អាយុចាក់កាន់តែល្អខ្ញុំចង់បានណាតែនឹកឆ្ងាយបងនៅប្រទេសណាបងសំឡាញ់នៅប្រទេសណាបងបងវ៉ានីលីដាបងសំឡាញ់នៅប្រទេសណាបងនៅប្រទេសណាបងសំឡាញ់ចិត្តអូនផ្ញើបានតែបងផ្ញើគ្រប់ប្រទេសយូលីននឹងល្អណាស់ខ្ញុំប្រាហើយមុខខ្ញុំឡើងផ្លែស្រឡាញ់សេអូខ្លាំងឡើងអរគុណសម្រាប់ចាស់អរគុណអរគុណសម្រាប់ចាស់អរគុណចាអរគុណសម្រាប់ចាត់តិចទៀតមានប្រម៉ូសិនបញ្ចុះតម្លៃសាហាជូនបងប្អូនណាដើម្បីអបអរថ្ងៃ8មីនាណាចាអញ្ចឹងអលេប្រភេទយូលីនទាំងអស់គ្រប់ប្រភេទយូលីនទាំងអស់ថ្ងៃប្រហែលថ្ងៃទៀតណាចេញប្រម៉ូសិនថ្មីជូនបងប្អូនគឺបញ្ចុះតម្លៃសាហាជាងមុនដើម្បីអបអរបុណ្យទិវាដល់8មីនាណាចាតោះឥឡូវមកមើលគាត់តែទៅគាត់តិចអូនបងគិរីលេខគាត់លេខប៉ុន្មានបងមានអ្នកតម្លាក់លេខច្រើនដល់ដឹងលេខមួយណាបងបងគិរីបាយតម្លាក់លេខប្រពន្ធម្ដាយខ្ញុំមកបងគិរីបងគិរីតម្លាក់លេខគាត់ឲ្យខ្ញុំមកបងតោះក្មូម្ដងទៀតក្មូសិន10នាទីទៀតមកប៉ុន្មានទីទៀត10នាទីណាស់ទៅ5នាទីទៀតបានតោះសុំ5នាទីបានហើយអូខេតោះ5នាទីទេបងនេះជំនីក្មូទទួលកក់ជួយបងប្អូនតែ5នាទីទៀតបងណានៅប្រាំងញ៉ាំបានតែបងសំឡាញ់បងលីដានៅប្រាំងញ៉ាំបានបងគិរីអើយសំឡេងឥឡូវសំឡេងម្ដងទៀតបងគិរីសំឡេងមួយមកបងតាបងគិរីសំឡេងចិត្តអូនបាក់យូបាយយូបងសំឡេងតិចមកបងសំឡាញ់តោះអញ្ចឹងឥឡូវនេះសូមបងប្អូនទទួលកក់រាជនីក្មុំ5នាទីណាបងណា5នាទីទៀតបិទឡាយហើយបញ្ញាថោរឿងបងមិនមើលសិនហើយតោះអញ្ចឹងតាបងណាតោះបញ្ញាថោរឿងបញ្ញាថោរឿងឈុតរាជនីក្មុំឈុតថែប្ដីមកវិញឈុតចងចិត្តប្ដីណាបងណាញ៉ាំបានតែអ្នកក្មុំមិនក្មុំញ៉ាំបានទាំងអស់ណាម៉ាក់អ៊ំតែនេះវិញចំណាស់តែញ៉ាំបានដែរគឺយើងញ៉ាំបាយគ្រប់វ័យណាជួយទាំងសម្រាប់ជួយទាំងសុភាពបងណាបាយតែសងបកាយលេខ1បងធាក់សងស្ពតចង់បកាយលេខ1បងណាតារីកនេះកំងមួយប្រអប់តម្លៃពេញ45បងតែបងកក់ឥឡូវចង់ជូនបង10ដុល្លារសល់35ដងថែមប្រេងបន្លៃសាច់ចាំរំលែកខ្លាញ់តម្លៃ31ណានឹងឈុតទូយតែឈុតស្ទើកំងណាឥឡូវបងយកឈុតធំយកឈុតធំឈុត20កំងញ៉ាំទៅ20ផាមកណាតា2ប្រអប់តម្លៃពេញ90ខ្ញុំទិញឈុត125ហើយលាបបាតស្អាតទាំងមុខទាំងខ្លួនចាអរគុណទីចាអាឈុតនឹងជិតអស់ហើយអាឈុតនឹងជិតអស់ហើយអាឈុត125ជិតអស់ហើយសំណប់ចិត្តលឿនលឿនទៅអស់គ្នាណាតាតាតាទទួលកោរិជនីកំងលឿនលឿនបងចាបងតាទទួលកោរិជនីកំងលឿនលឿនបងឈុត65ឈុតញ៉ាំតែ20ផោហ្មងណា2ប្រអប់តម្លៃពេញ90ណាឈុតនេះជីកំងណាឈុតញ៉ាំតែ20ផោហ្មង2ប្រអប់តម្លៃពេញ90អាចជាមើលបងតែឥឡូវ
ឲ្យសមូបងសិនខ្ញុំបញ្ញាទៅរៀបតួថតសិនតោះរៀបតួហើយខ្ញុំឡើងតោះបងណាហ៎ណែចាំទៅចាប់បន្ទូសោះមិនបិទមិនអស់ហីហីបងបាមកវាបានបាខ្ញុំលើអីមកហាអានេះក៏អូខេហេបងឆាទៅពេលស្បតាចាំខ្ញុំសុំបងមកសាបងម្ដងទេបងណែតាបញ្ជាក់ជូនរីករាយកំមបញ្ជាក់ឡើងមិនបងណែមិនមែនញ៉ាំបានតែអ្នកកំមអ្នកគាត់មានគ្រួសារហើយឯងអ្នកដែលគាត់មិនកំមក៏គាត់អាចញ៉ាំបានដែរណាថាគេទីកាចាចង់ឯងមកណែអូនឈប់ចាប់ចាប់តាបញ្ជាក់ម្ដងទៀតស្ដាប់ចិត្តណាមិនមែនញ៉ាំចង់និយាយទេតែថាបងរីករាយកំមស្វាយញ៉ាំបានតែគាត់គាត់មានគ្រួសារឯងចុះខ្ញុំតោះមានគ្រួសារមានកំមញ៉ាំបានណាញ៉ាំបានណាដូចបងអូនស្រីបងអូនស្រីខ្ញុំជ្រើសមួយខ្ញុំគាត់រាំងដល់គាត់ញ៉ាំ2ថ្ងៃមកដល់វិញណាអញ្ចឹងសម្រាប់អ្នកដែលគាត់កំមមិនកំមឬក៏មិនកំមអ្នកណាក៏ដោយបងណាឲ្យតែមនុស្សស្រីទីញ៉ាំបានទាំងអស់ណាហើយញ៉ាំទៅវាជួយឲ្យយើងកំមម្ដងទៀតណាញ៉ែចំទៅវាជួយបង្រួមទ្វារមាសតែបងណាហ្នឹងហើយហើយមួយវិញទៀតវាជួយបំបាត់បញ្ញាធ្លាក់សណាបងណាសម្រាប់មកអោមក៏មានវ័យចំណាស់គាត់ផ្នែក sport ឆ្អឹងឈឺឆ្អឹងឈឺឆ្អែងណាក៏ញ៉ាំបានដែរសម្រាប់ចិត្តអញ្ចឹងគឺយើងញ៉ាំបានគ្រប់វ័យទាំងអស់តោះអីគេអូខេអូអញមកអញមកឃើញតោះតាអូខេតាអញ្ចឹងបើទទួលកាក់បងណែតោះតែសុំចែកអង្គវិញដូចថាគាត់ជួយច្រឡំគាត់ថាបងញ៉ាំបានតែកំមញ៉ាំបានតែអ្នកតែគាត់មានគ្រួសារហើយចុះខ្ញុំកំមញ៉ាំបានអត់ហោមកអ៊ំមកមីងអូចុះមកមីងវ័យចំណាស់ចង់ញ៉ាំញ៉ាំបានណាបញ្ជាក់ជួយបងណែរីជនីកំមញ៉ាំទៅជួយកំមម្ដងទៀតទី2វាជួយបញ្ញាជំងឺសម្រាប់បងបងមកអស់មានបញ្ញាធាក់សរបស់ស្ត្រីជួយប្រការនេះមួយហ្នឹងបញ្ញាស្ពតឆ្អឹងឈឺឆ្អឹងឆ្អែកជួយប្រការនេះមួយកាន់តែញ៉ាំសាច់ជំងឺស្អាតខ្មែរជើងវៃបងហ្នឹងហើយអូសម្លាញ់ចាំចាំឈប់បានដល់កូនចាំញ៉ាំស្ដាប់ចិត្តណាតើលោកមិនតោះអូខេអូខេរីជីកំមមានតែកញ្ចប់នេះអូចាយអូតាមើលតែបងចង់មើលរូបលៀចង់មើលរូបចាយរូបចាយរូបអូបងតន់ចង់ស្តុកផងមានរូបបែបណាបើតារៀនជំនាញកំមបងណាគាត់ថាកញ្ចប់វិញអញ្ចឹងជាពេលមកសាយឆុងញ៉ាំអាប្របាក់ញ៉ាំបងអស់លុយបងណានិយាយថាក្លិនឆ្ងុយដូចលុយបរិយអញ្ចឹងផ្អែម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 ញ៉ាំទៅឆ្ងាញ់បងណាតារៀនជំនាញកំមមួយប្រអប់តម្លៃពេជ្រ45ដុល្លារ45ដុល្លារចាបងកក់ឥឡូវចង់ជូនបង10ដុល្លារនៅសល់តែ35ដុល្លារបងអូ35ដុល្លារថែមប្រេងបន្លែសាច់ចាំរំលីខ្លាញ់តម្លៃ30ដុល្លារឲ្យបងមួយទៀតអូណាបានបងប្អូនអូណាបានតែចាតែឈុតនឹងស្ទើកំមទៅឯងសកាស្ទើបងស្ទើណាស់ចាយកឈុតធំឈុតធំបងអូនចាឈុតញ៉ាំតែមកកំមពេញបបងពេញបបចាពីប្រាប់តម្លៃពេញ90 90អត់បានគោះអត់អស់ចិត្តទេអូសាហាវមិនស្អីហ្នឹងអូយកាក់គេហ្នឹងអូយសាហាវគឺកាក់ដូចជាកំងអូយបងប្អូនក៏ភឿកាក់គេអូយភឿកាក់សរាយកាក់សរាយតែញូមកមួយគ្នាមួយគ្នាមើលយល់ហ៎យកកំមអូយខ្លួនឯងមកវើសបងប្អូនសរសើរភឿកាក់ច្រើនណាចាបញ្ជាក់ជួយបងណាបងប្អូនកាក់
ទុកទៅបងប្អូនទទួលបានប្រម៉ូសិនហ្នឹងបើបងមិនកក់ទេបងមកប្រម៉ូសិនឯងស្នាប់ចិត្តតើតែបងកក់ទុកបងណែនិយាយគ្នាហើយណាតើតែបងកក់ទុកទៅបងទទួលបានប្រម៉ូសិននេះស្នាប់ចិត្តមានទទួលកក់រឿងហ្នឹងភៀវតែអាតំណាងសមាជិកណាថៃនឹងអស់ហើយខ្ញុំឡើងខ្លែងហើយខ្ញុំឡើងវីសบายអស់ហ៎កាករាជនីក៏មកមកឡើយបងប្អូននឹងទទួលបាននៅប្រម៉ូសិនពិសេសថែមជួយពេញបល័យរឹតក្បាលពោះសម្រក់ខ្លាញ់ក្បាលពោះធ្វើឲ្យស្បែកសស្អាតចាំតែម្ដងណាបងប្អូនណាចាចាឆាចោផេកបងប្អូនឆាចោផេកកាករាជនីក៏មកក្នុងពេលឥឡូវនេះអ្នករាជនីក៏មកកញ្ចប់បែបនេះសម្រាប់ចិត្តទាំងអស់គ្នាតែមានតែកញ្ចប់ទេសម្រាប់ចិត្តបងអូខេតោសុំម្ដងទៀតសុំម្ដងទៀតមើលមើលពីឆ្វេងសុំម្ដងទៀតមើលមើលពី3សុំម្ដងទៀតមើលមើលពីឆ្វេងមើលមើលថាអូអាកណ្ដឹបដឹបអូយអាកណ្ដឹបដឹបអូយណាបងហ៎ហ្នឹងឯងមើលកុំម៉ាប់ម៉ាប់បញ្ជាក់បងណារាជនីកំមពីប្រអប់តម្លៃពេញ90ណាហាក់ទេមិនចង់យឺឈុតទូចយើងទូចតែឯងញ៉ាំតែមិនឃើញផលតរាយហ្នឹងអ្នកខ្លះទៅឃើញផលទេអ្នកណាតោះឈុតធំមកឃើញផលតែឈុតធំដល់ឃើញផលបងមិនបានឃើញផលដល់ឃើញផលមកដល់ឃើញផលឈុតធំដល់ឃើញផលហ្មងណាសម្រាប់ខ្ញុំសម្រាប់សកានេះអីគឺគាត់ញ៉ាំតែ3ថ្ងៃមកទឹកឃើញផលហើយចា៎ណាតែសម្រាប់ទីបងសោនិយាយសម្រាប់គាត់ផ្ទាល់គឺមួយខែអញ្ចឹងបងយកឈុតទូចតែឯងពីខាតខាតបងប្អូនកូនតែយើងញ៉ាំដដែលណាចា៎កូនយីទិញដដែលហ្នឹងយកឈុតធំទៅថាបងយកឈុតធំទៅឈុតធំពីប្រអប់90ចាតែបងកក់ទុកចោះជូនបង25ដុល្លារអូនៅសល់ប៉ុន្មាននៅសល់65ដុល្លារបងប្អូនចាសល់65ដុល្លារណាថែមអីគេប្រេងបន្លៃសាច់ចាំរំលីខ្លាញ់ពេលបន្លៃនេះប្រេងយូរមកណាឲ្យអ្នកសាបើពីខ្ជិលងាយស្រួលអីអញ្ចឹងនិយាយធំហ្មងចិលណាបងប្អូនចិលព្រោះត្រូវការចំណាយពេលវេលារត់រត់ម្ដង20នាទីទៅកន្លះម៉ោងរត់ឲ្យពាក់ហ្គែនរត់ផឹកល្ងាចតែពួកខ្ញុំពីខ្ជិលមានសាច់ពួកໃສខ្ជិលទៅលុបណាអរគុណរួចពីពុកទេផឹកឡើងផឹកឡើងលើមរួចចាយកឡើងទៅគឺហត់ទេប្រញាប់ដេកចាំអត់ស្រួលទេណាប៉ុន្តែប្រេងម្លេះចាំនេះឲ្យតែបងឧស្សាហ៍រត់ញ៉ាំអីឲ្យតែបងឧស្សាហ៍រត់ដល់ស្រួលហើយដល់ស្រួលហើយបងប្អូនចាបាទលេខ2លេខ3ចូល4លេខបងប្អូនសុំម្ដងគេបងណារាជនីកំមឈុតធំឈុតចောင်းប្តីញ៉ាំទៅមិនឃើញផលញ៉ាំទៅម្នាក់ប្តីពីប្រអប់ត្រៃពេញ90 90បងប្អូនគោះបងកាក់ឥឡូវកាក់ឥឡូវចောင်းជូនបង25ដុល្លារ25ដុល្លារនៅសល់តែ65ដុល្លារឯងបងអូសល់ៗបងចាសល់65ដុល្លារទេខែប្រេងបន្លៃសាច់ចាំបំលីខ្លាញ់បងណាពីប្រអប់មានតែ60ឲ្យបងពីបងចង់បានសុំលេខទូរស័ព្ទពីខ្សែអាខ្សែឋានជាមួយនឹងឈុតបងចង់បានឆាតចូលផេកតែបងកំពុងតែមើលនេះតើតើបងប្អូនចាបងឃើញនៅផេកណាបងឯងឆាតតែផេកអងណាបងណាចាលេខទូរស័ព្ទពីខ្សែបញ្ជាក់ណាលេខទូរស័ព្ទពីខ្សែបូកជាមួយនឹងទីតាំងនឹងឈុតតែបងចង់បាននៅពេលដែលនេះជាក្រុមទៅស្តុកគេតាក់តងទៅបងបងណាប៉ុន្តែបើសិនបងមិនកក់ទុកទេទី1បងអត់បានប្រមូលសិនហ្នឹងឯងទី2បងអត់បានអវ៉ាន់ផងព្រោះចូលស្តុកអត់ច្រើនទេចូលស្តុកអត់ច្រើនទេបងប្អូនបងប្អូនអ្នកតំណែងតំនួន4ខែតែញ៉ាំគូស៊ីបានហើយ
ណាតែទីជីកំមនេះអ្នកតកូនកុកចាញ់ញ៉ាំបានព្រោះហេតុអីញ៉ាំទៅបបមីកូនកំមមកតកូនបងទៀតអត់គេមែនខ្ញុំដល់ឡើងធុងគាត់ទេគាត់ប្រហែលតាំងកាលប៉ុណ្ណឹងបងទៅមួយខែពីរខែញ៉ាំទៅម្លាំងធុងគាត់ណាកុំអីបងណាអញ្ចឹងរឿងនេះគឺវាអញ្ចឹងមែនថាអើយបងអ្នកតកូនកុកចាញ់ញ៉ាំទៅប៉ះពណ៌មែនមិនឲ្យញ៉ាំអត់នេះប៉ះពណ៌ឯងហេតុផលក៏ដូចយ៉ាងគាត់មិនកោខ្ចីមិនបានដល់កូនចាតែបើថាកូនយើងគាត់ថាកូនយើងកូនស្រីណាញ៉ាំទៅមិនកំមគាត់នៅទឹកមួយខែពីរខែហ្នឹងមិនរួមនឹងគាត់ទេណាមិនឡើងធំនឹងគាត់ទេណាឡើងធំនឹងគាត់ហ្នឹងហើយចាអរគុណយូរចាអរគុណទៅមកវិញចាអត់បានសេអាចោវាតែប៉ុណ្្នឹងឯងតោះអូអញ្ចឹងហ្នឹងហើយតែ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 តាបញ្ជាក់បងណាបញ្ជាក់ជូនបងប្អូនចាំមកច្រើនមែនអឺបញ្ជាក់បងណារាជនីកំមបញ្ជាក់ស្នប់ចិត្តអ្នកកូនខ្ចីនិងអ្នកតកូនញ៉ាំបានទេតែបើស្រាយគូស៊ីអ្នកតកូនកូនខ្ចីញ៉ាំមកស្រឡាញ់មកស្រឡាញ់បងបងមកស្រឡាញ់តោះលើក5ទេតោះខ្ញុំសុំឡាយលេងទៅខាងហ្នឹងឡាយទៀតតោះចិត្តមិនឡាយទេបងមកចាប់គេហើយនឹងទៅហ្នឹងហើយណែកំមាប់មែនមើលសិនញ៉ៅអូយអ្នកសៃសាហាយអូយសៃសាហាយខ្លាំងហ่ะអូយអ្នកសៃសាហាយអូយសាហាយហ่ะឃើញឡាក់ឡូតតាបើຕົកអានឹងមិនលឺចាំយីចេះសំម្ដងទៀតចរាជនីកំមរាជនីកំមឈុតហើយប្តីឈុតហើយប្តីឈុតចងចិត្តប្តីចងចិត្តប្តីឈុតដាច់ច្បាប់ប្តីឈុតដាច់ច្បាប់ប្តីឈុតតែប្តីមកឲ្យទៅណាឈុតតែប្តីមកឲ្យទៅណាតាញ៉ាំទៅញ៉ាំទៅល្អណាស់ល្អណាស់អត់ខ្លាចាមិនខំម្ដងទេចាជួយតាមទ្រូងយើងមូខ្លាមតឹងណែនតឹងណែនចាអើមីអូនយើងហ្នឹងវាមីអូនយើងហ្នឹងវាកំមុំមិនអត់ចាបងបងសិពេចចាសិពេចសិមីយើងហ្នឹងណាសិមីចាចាវាជួយឲ្យតឹងណែនល្អណាកំមុំម្ដងទៀតកំមុំម្ដងទៀតចាមួយវិញទៀតជួយដោះស្រាយជួយចំណាយវាជួយបំបត្តិបញ្ហាធាក់សអធាក់សប្រាប់ខ្លួនត្រីឡើងទៅជួយប៉ាកែបងទីកំមុំហ្នឹងណាចាបញ្ហាចាំងឈឺឆ្អឹងឈឺស្អែកស្ពតឆ្អឹងប៉ាកែលេខ1ប៉ាកែលេខ1បងបងបងឃើញហ៎ជួយឲ្យយើងកំមុំហ្នឹងទៀតហើយជួយយើងឲ្យសាច់ស្អាតលើទៀតសាច់ស្អាតសាច់ថ្លាថ្មីជាងវៃចាតាថាមិនចាំតែធំទេចាំលើហ៎ចាតាតម្លៃពេញតម្លៃពេញមួយប្រអប់មួយប្រអប់ញ៉ាំតែមកបស្ទើកំមុំណោះចាចាតែប្រមូលសិនឲ្យទៅគ្នាណាមួយប្រអប់តម្លៃពេញណែនតម្លៃពេញ45ដុល្លារចាបងក៏ឥឡូវចោះជូនបង10ដុល្លារសល់35 35បងប្អូនមានការថែមជូនបងខ្ញុំត្រាក់លើបងប្អូនមានការថែមជូនជប់ខ្ញុំខត់ខ្ញុំមួយសិនតាមួយប្រអប់តម្លៃពេញ45 45បងក៏ឥឡូវចោះបង10ដុល្លារសល់35ចាអលីបានមកអត់ឆាចុះពេញឯង28បានអាបានទៅតារាជនីកំមតម្លៃពេញបញ្ជាក់ណា45ដុល្លារ45ដុល្លារចាបងកក់ឥឡូវកក់ឥឡូវចុះជូនបង10ដុល្លារ10ដុល្លារសល់35 35បងប្អូនថែមប្រេងបល័យសាច់ចាំមួយនឹងថ្ងៃបងមួយថែមប្រេងបល័យចាតែឈុតនឹងមកឈុតនឹងវាស្ទើកំមចាណាចាឈុត35ស្ទើកំមគាត់ថាឈុតតតខេញផាលឯងឥឡូវយកឈុតមកខេញផាមកទៅខេញផាឈុតមកខេញផាឈុតមកកំមពេញបបពេញបប2ប្រអប់តម្លៃពេញ90 90បងប្អូនវ៉ា90បងក៏ឥឡូវក៏ឥឡូវចោះជូនបង25ដុល្លារចោះ25ដុល្លារចា
នៅសល់តែសល់តែ65ដុល្លារតែប៉ុណ្ណោះថែមថែមជូនប្រេងបន្លៃសាច់ចាំរំលីខ្លាញ់ពីប្រអប់60ឲ្យបងពេញបញ្ជាក់ជូនណាតើតែបងកក់ទុកតើបងទទួលបានប្រម៉ូសិនដបពិសេសនេះបញ្ជាក់មកណានៅពេលដែលនេះគឺខ្ញុំចូលស្តុកបបអបកកតេទី1បងអាប្រម៉ូសិនទី2បងអាបានតាវ៉ានទេបងណាព្រោះចូលស្តុកច្រើនទេធ្វើយ៉ាងស្អាតទី4មុំទៅបបអូនចាំបានតាចាំបានធ្វើម៉េចតាចាំបានលេខទូរស័ព្ទ2ខ្សែមួយខ្សែក៏បានដែរបងមាន2លេខទូរស័ព្ទបងណាបងជាមួយទីតាំងណាដូចគាត់នេះដូចអូនហងហងនិយាយចឹងណាយកនេះទីកំងឈុតធំបងយកឈុតធំបងថាយកឈុតធំឆាចូលពេកបងយកឈុតទុយបងថាយកឈុតទូឆាចូលពេកចា៎ដល់ណាតើតែបងកក់ទុកតើបងកក់អីតើបងបានប្រមូលសិនចុះតម្លៃនៃការថែមនេះណាតើតែបងកក់ទុកតើបងមិនបានតែបានមកណារកបងពាក់ទិញនៅហាងម៉ាដាមហ្វីធីផ្សាយឲ្យគេពួកគេឌីស្កោណហើយនៅគេគេសួរមែនគេសួរហីនាងគេសួរហ្នឹងហ្នឹងហើយរោពាក់ហ្នឹងក៏ខ្ញុំតែញ៉ាំហាងបណ្ដាភិទ្ធីបងចាំទេថនបបទុកទៅវាយទៅម៉ាដាមបោកគ្នាភិទ្ធីទៅចាញ់ហីចាទុកទៅបងហ្នឹងហើយតែតែញ៉ាំទៅបងណាខ្ញុំផ្សាយទៅបង្កស្ប៉ុនសឺឲ្យខ្ញុំតាសុំម្ដងទៀតគូចេះម្ដងអញ្ញាខ្ញុំកំមាត់គឺថោគឺសែសែអត់យើងយកកាក់ច្រើនហើយប្រហែលឈុតអីចាចាតាមតាម35អានមួយមានបានតែគេកោចកកោរបស់ណាណាចុះបញ្ជាក់បងណារៀនជីកបងតបងកាក់ទុកទៅបងបានប្រមូលសិនទៅតម្លៃនឹងបានឯវ៉ាន់ចាព្រោះអីចុះសុកអត់ច្រើនទេបងចេះកាក់កោទៅមានបានណាគេទៀតណាចេះកាក់សុកអត់ច្រើនទេអញ្ចឹងបងណាកាក់មុនបងបានឯវ៉ាន់មុនចាណាតើបងអត់កាក់ទេបងមកបងមកឯវ៉ាន់បងសំឡាញ់តើបងមកឯវ៉ាន់បងឲ្យបងខាតខាតអីខាត់ពេលវេលាទីពីរខាត់ប្រម៉ូសិនទៅហីអ្នកអូនហើយអ្នកបងចេះនេះអ្នកអូនលើកកុំសហាយណាទៀតកុំសហាយអូនសកាឡាអូយសកាឡាដូចទុកឡើងមិនដាអូនអូយអូនអើយកែតែជុំអ្នកអូនឯងទៅរត់ទៅមុខស្វាយអត់ចឹងហីណាទៅហីអ្នកបងរបស់គេល្អញ៉ាំទៅវាបានខលអូយបងអូនងាប់អូយសហាយអូយញ៉ាំទៅបងប្អូនមែនអេប្លង់អីអូយអាខ្វាបងប្អូនអើយប្លង់តាមកជុតបានបងប្អូននិយាយមែនណាតើខ្ញុំសូមប្រាប់ពីខាងបច្ចេកទេសវិញមកណារីជីកំងញ៉ាំទៅទី1វាធ្វើឲ្យដាំទ្រូងយើងនេះមាឡើងវាមិនថាធំដូចតោងអញ្ចឹងឯងគាត់ថាជួយសម្រាប់ណែគាត់តែគាត់មានកុំបាដាក់កូននេះគាត់ដាំឲ្យគឺជីហ្នឹងហើយថាញាធ្លាក់ហ្នឹងហើយអញ្ចឹងវាជួយឲ្យដាំទៅយើងគឺតឹងណែនមូខ្លំណាហើយឡើងណែទៅវាមិនឡើងខ្លាំងឯងប្រាប់ធំណាធ្វើតាមមូខ្លំតឹងណែនណាហើយទី2ជួយយើងសាច់ស្អាតសាច់ថ្លាណោះចាបងបងចង់ស្អាតអត់ញ៉ាំណាថាចង់ស្អាតធំហ្នឹងហើយស្អីបងបងស្ត្រីហ្នឹងឯងចាស្ត្រីស្រីយើងញ៉ាំទៅហ្នឹងហើយញ៉ាំទៅចង់ចិត្តបដៃណាចាយើងលើធ្វើយើងកុំម្ដងទៀតហើយឲ្យវាទូផោមទៀតគឺយើងបានសាច់ស្អាតសាច់ស្អាតក្មេងជាងវ័យមេជាងវ័យរកណាបានរកណាបានបងប្អូនហ្នឹងហើយចឹងឈុតហ្នឹងនិយាយទៅថាឈុតតាក់ចិត្តប្តីឈុតចងចិត្តប្តីថាចងហើយមេថាមិនចងចាំហើយបងប្អូនធ្វើនេះនេះនេះមានអូនពេជ្របងអូនមានយើងនេះណាហ្នឹងហើយចាំនេះក៏មកម្ដងទៀតណាស្បែកយើងគឺថ្លាស្បែកយើងសអ
អាមែអូនមិនអញ្ចឹងចាស្បែកយើងតឹងណែនស្បែកយើងសតថាដើមទ្រូងមូខ្លំបើប្តីមិនតិចប្តីទេមិនខិតពីក្មូណាចាតម្លៃមិនដែរថោកមែនតែនពីប្រអប់65ដុល្លារ65ដុល្លារបងឯងញ៉ាំបាន2ខែចា2ខែចាថែមប្រេងបន្លៃសាច់ចាំរំលីខ្លាញ់ពីប្រអប់នេះ60ឲ្យបង2ទៀតអត់ថ្លៃទេអញ្ចឹងឈុតទៅជាកំមុំហ្នឹងណាបងឯងញ៉ាំទៅបើប្តីមិនខ្លាញ់ដីមិនពេញចិត្តមកចាក់ខ្ញុំធាក់ក្បាលងូចាវាធាក់ក្បាលនេះវាធាក់នេះសកាលក្បាលទៀតចាញ់គាត់ធាក់អីហ៎ពីសេះអត់ពិសេសបងប្អូនសាច់ស្អាតទឹកថ្លាចាដើមទ្រូងមូខ្លំមូខ្លំធ្វើឲ្យមីអូនយើងទៅពីកំមសៃមីកំមចាសៃមីសិពេចកំមអូនមកប្រាប់បានអត់កំមដោះបងសម្លាញ់បងចុះបាក់ដល់កូនប្រើបានហើយបានដល់ឡើយបងប្រើឲ្យបងបងបាយដោះញ៉ាំទឹកកំមបាត់កូនមកទៀតបកោផបឡើងទ្រូងទៀតមកធំណាស់ដូចខ្ញុំមកអញ្ចឹងបងបើសិនជាបងចង់ញ៉ាំបងអាចតោះតាផ្ដាច់ដោះកូនសិនណាបងណាណាតាបងសិលាតោះតាបងផ្ដាច់ដោះអូនសិនណាបងណាបានញ៉ាំបានណាបងសម្លាញ់ចិត្តអូនចាទុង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 ត្រាក់ទុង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 ត្រាក់ទុងទុងគាត់ឈៀងឲ្យស្ដាប់មកបាត់ហើយតាកាមកសិនតិចអូយបងយកឈុតបងកុំតែលេងស្នាប់ចាតបងលេងស្រ័យគូស៊ីពួរធំញ៉ាំបានតាបងសម្លាញ់បងអឺ4ខែបង4ខែឡើងទៅញ៉ាំទឹកញ៉ាំបានហើយណាបងសម្លាញ់ចិត្តអូនចាគីរុំទៅអាស្រ័យគូស៊ីហ៎បងបើស្រ័យគូស៊ីណាអ្នកដែលគាត់មានតង្គន់ទៅកូនខ្ចីហ្នឹងញ៉ាំបានមកស្រឡាញ់ណាទៅតែមើលសាច់ស្អាតហ្នឹងញ៉ាំមិនចាំបងក្មុំមកសាច់ស្អាតតោះបញ្ជាក់បងណាស្រ័យគូស៊ីអ្នកតង្គន់ខ្ចីញ៉ាំមកស្រឡាញ់នេះខាងក្មុំគូស៊ីទីដែរណាចាឬជាកំអត់ទេអត់ជឿទេយើងយកគឺស៊ូមឆ្លោយតាមែននេះមកក្រហមជន់មកឡើងចឹងអាយមកតាមពេងចាបងបញ្ជាក់បងណារាជនីកំមអ្នកតកោកខ្ចីញ៉ាំបានទេចាវាមានប៉ាប៊ីមានប៉ាពណ៌ចឹងញ៉ាំទឹកកំមបតកោបងទៀតតកោផងចឹងទៅឡើងធំថ្មិចទៅចាហ្នឹងធ្វើមិនទៅបងអូនតែបងស្រ័យគូស៊ីអ្នកតកោកខ្ចីបងញ៉ាំមកស្រឡាញ់ជួយសហការចាបងសំដាយបងញ៉ាំញ៉ាំដែរបងសិននិយាយទេបងសិនឈប់ញ៉ាំតិចលែងកំមុំវាចាបងយូរឆាប់បងអស់កំមុំត្រាចាហើយហើយបងនៅជាការប៉ັດបងវាជាការប៉ັດគេថាជាអមតៈឯបងវិញបើមានតែលោកនិយាយថាបងផាត់តែកំមុំមួយជីវិតវាមិនអាចទេបងប្អូនហើយខ្ញុំនឹងពួកខ្ញុំមានកូនមានប្តីវាមិនអាចទេខកពេកហីក៏សួរតែឈប់ញ៉ាំឡោមមកមិនវិញអត់អញ្ចឹងហ្នឹងហើយគ្រាន់តែវាយូរឆាប់ចាយូរឆាប់បងបើគេត្រាលេងឯងគឺអាចមិនអាចទេអាចជន់នេះឈុននេះវានៅអុះលេចឈុននេះទៅនេះបងបើអេទៅធ្វើការណាកូនទៅដែរវិញហ៎បងអូនច្រឡំមិនច្រឡំណាស់ណាអញមិញហោះពីនេះទៅសិកាអើយខោវត្តពីនេះទៅអរេចាំខ្ញុំនេះតើបងសិកាប្រម៉ូសិននេះអូននេះកំមតើបងបងនេះជានេះកំមប្រម៉ូសិនពិសេសក្នុងពេលឥឡូវនេះណា18ថ្ងៃទៀតបានចូលស្តុកណាបងប្អូនណាប៉ុន្តែយើងទទួលការកក់នៅក្នុងថ្ងៃនេះចាអញ្ចឹងសម្រាប់បងប្អូនដែលចង់បានរាជនីកំមណាបងប្អូនណារាជនីកំមឆាតចូលពេកទម្លាក់លេខយើងគ្រាន់តែត្រូវការលេខទូរស័ព្ទ2ខ្សែទីតាំងហើយនឹងឈ្មោះបាទបងប្អូនណាចាដើម្បីកក់រាជនីកំមចាបបអកក់បងអនុមោទនាទេសម្រាប់ចាអញ្ចឹងក្នុងការកក់រាជនីកំមនឹងទទួលបានតម្លៃពិសេសតម្លៃពេញបងប្អូន45ដុល្លារក្នុងមួយប្រអប់ប៉ុន្តែបើសិនជាបងប្អូនកក់នៅក្នុងថ្ងៃនេះ
ចង់ជូន10ដុល្លារជូនបងប្អូនតាមើលប្រម៉ូសិនឡើងវិញម្ដងទៀតបងណាតារាជនីកំមញ៉ាំទៅជួយឲ្យកំមម្ដងទៀតចាបងណាញ៉ាំទៅជួយឲ្យយើងក្រមុំម្ដងទៀតណាអូខេអូខេអោះអោះអោះញ៉ាំទៅជួយឲ្យយើងកំមុំម្ដងទៀតណាបាទទៀតតោះតម្លៃពេញបងណាមួយប្រអប់45ដុល្លារ45ដុល្លារបងប្អូនចាតែបងកក់ទុកចោះជូនបង10ដុល្លារ35តោះ3ខែព្រៃប្រឡេបងមួយតែមកប្រអប់នោះញ៉ាំទៅវាអត់សូវឃើញផាយបងណាបងឯងញ៉ាំពីប្រអប់ទៅញ៉ាំឈុតធំទៅញ៉ាំឈុតមិនឃើញផាយបងទៅចាពេលប្រអប់ត្រៃពេញ90 90ចាឈុតមកកំមបងចោះជូនបង25ដុល្លារ25ដុល្លារសល់65 65ខែព្រៃប្រឡេសាច់ចាំបំលីខ្លាញ់បងណាខែព្រៃប្រឡេសាច់ចាំបំលីខ្លាញ់បងណាពីប្រអប់នេះ60ដុល្លារបងពីរទៀតអញ្ចឹងម្នាក់ណារៀងនេះកុំពីប្រអប់65អត់តែពី90ចាតែបងកក់ទុកចយបង20ដុល្លារ25ដុល្លារ25ដុល្លារសោះ65ដល់5ចំណាំណាបងប្អូនញ៉ាំទៅមកឃើញផលបងបងណាខែព្រៃប្រឡៃសាច់ចាំបំលីខ្លាញ់ពីប្រអប់នេះ60ឲ្យបងពីរទៀតអញ្ចឹងបងកក់ទុកបងចាំបានថាចុះពេកលេខទូរស័ព្ទពីរខ្សែលេខទូរស័ព្ទពីរខ្សែបូកជាមួយទីតាំងដែលបងប្អូនចាំបានចុះពេកតាមណាតើបងដែលតើបងតើបងអត់ទូប្រម៉ូសិនដល់ពិសេសនេះទីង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 ចាបញ្ជាក់បងណាហើយបើត្រៃទីក៏ចូលស្តុកឲ្យបងបងចាំបានឆាជោភេបងណាតែមានស្តុកច្រើនទេចែកជូនហើយខ្ញុំចេះមកចេះឡាយហូតមកខ្ញុំជាតលចាមកចេះអើឡាយត្រៃគូស៊ីហូតមកខ្ញុំសុំតុំសុំតុំសុំតុំបងអើចាំកំងខ្ញុំចង់ទៅកំងតំណាងចែកចែកក្រុមហ៊ុនខ្ញុំឆាទៅឲ្យអូនខំអូខេយុចែកមុំបងឯងឆាតំអ្នកតបបងបងចាំទីបងសំឡាញ់ចាំទីបងសំឡាញ់បងសំឡាញ់និយាយស្រ័យដោយសារភ្ញៀវច្រើនពេកណាស់អូនចាំបងចោអូជីងស្លេងបិទហើយបងប្អូនជីងស្លេងបិទអើយតោះបងតាខ្ញុំបិទឡាយឲ្យតោះសុំ5នាទីទៀតតោះ5នាទីបងប្អូនចាចាំកំងតលាក់លេខតលាក់ទីតាំងណាបងប្អូនណាស្តីអូនស្តីមានកាយដែរអូនឈប់ខោឆាសក៏តាមាត់ទៅចង់កំងតលាក់លេខទូរស័ព្ទតលាក់ទីតាំងណាបងប្អូនចង់បានឈុតធំឈុតតូចតលាក់ចូលពេកណាសម្រាប់ចិត្តអូនចាស្នាប់ចិត្តស្នាប់បេះដូងស្នាប់ចិត្តស្នាប់បេះដូងជាស្ដាប់បាត់ឡើយស្រ័យគស៊ី2កំប៉ុង86បងចុះជូតបង10ដុល្លារសល់ចិត្ត6ឲ្យពេកប្រឡេសាច់ចាក់ណាឲ្យម៉ាស់ស្រ័យម៉ាស់ស្រ័យបងម៉ាស់ស្រ័យស្រ័យគស៊ី2ប្រអប់86ចុង2កំប៉ុង86ចុះឲ្យបង10ដុល្លារសល់ចិត្ត6បងហូបបាន2ខែកន្លះទៅ3ខែកន្លះបងណាគួរតារាងគ្រប់ឆ្លើយជាងមុនណាខែម៉ាស់ស្រ័យខែ41នឹងចុះជូតទៀតចាំបានឆាចុះពេកបងណាខ្ញុំច្រឡំនិយាយស្រ័យទៅអញអូគេវាយហើយតាសុំប្រម៉ូសិននេះជីកមុំម្ដងទៀតបាត់ឡាយបាត់មុនបាត់ឡាយបងប្អូនម៉ែម៉ែម៉ានម៉ោងអីប្រម៉ោងម៉ោងម៉ោងជាងតាអឺបងម៉ោងម៉ោងលេងមានមើលអត់ហើយគេស្ងាត់ហើយថតឲ្យគាត់ទៅថតថតនេះជាមុំថ្ងៃតាទីងតាក់ទុងទុងទុងត្រក់ទុងទុងតាបងប្អូនខ្ញុំសុំម្ដងខ្ញុំបាត់ឡាយបងតាតើតួកក់រាជនីកំមបងណាតើមួយប្រអប់តម្លៃពេញ35ខ្ញុំខាងមកទទួលតំណាងឯងស្មាត់ទៅទីតាទទួលតំណាងកាចាយបងតើមួយប្រអប់តម្លៃ65អាចសំដោះ45 65 ចូល
អូយស្ដាប់គេឡើងខ្លាំតារាជនីកំមុំឈុតរាជនីកំមុំចាមួយប្រអប់ហោប៉ាកលាខែទៅខែតម្លៃពេញបងណា45ដុល្លារតែរបងកក់ទុកចង់ជូនបង10ដុល្លារសល់35ថែមប្រេងបន្លៃសាច់ចាំរំលីខ្លាញ់ឲ្យបងមួយណាបងមកយក2ប្រអប់តម្លៃពេញ90ឈុតញ៉ាំទៅមកកំមុំពេញបបងឈុតញ៉ាំទៅមកកំមុំហៀមកបងពីប្រអប់90ចង់ជូនបង25ដុល្លារសល់65ខែប្រេងបន្លៃសាច់ចាំរំលីខ្លាញ់ឲ្យបងពីប្រអប់តែ60បងចង់បានលេខទូរស័ព្ទបងជាមួយនឹងទីតាំងជាមួយនឹងឈុតរបស់បងចង់បានឆាចូលពេកលេខទូរស័ព្ទជាមួយនឹងឈុតរបស់បងចង់បានឆាចូលពេកតាលឿនលឿនស្ដាប់ចាត់លឿនលឿនបងណាបងចង់បានសូមឆាចូលពេកបងចង់បានសូមឆាចូលពេកតឹងចាក់តឹងតឹងតឹងចាក់តឹងតឹងហ៎បងចង់បានសូមលេខស័ព្ទទៅបីតបន្លាយបងណាអូខេអញ្ចឹងខ្ញុំសូមបញ្ជាក់ប្រម៉ូសិនម្ដងទៀតបន្លាយបងណាបើបងតែងមិនតាន់ប្រម៉ូសិនហ្នឹងទេពេលទីខ្ញុំចូលស្តុកអត់មានប្រម៉ូសិនចូលត្រៃការថែមអញ្ចឹងឯងចាចាអញ្ចឹងឈុតនេះឈុតតាក់ប្តីឈុតថែមប្តីមកវិញឈុតកំមុំម្ដងទៀតញ៉ាំបានតែអ្នកកំមុំអ្នកមិនកំមុំណាសម្រាប់ម៉ាក់អ៊ំនឹងមានវិញចំណាស់ក៏ញ៉ាំបានដែរណាព្រោះវាជួយបញ្ហាចាងជួយបញ្ហាសុខភាពដែរណានឹងជួយយើងសាច់ការក្មេងជាងវ័យតោះសូមប្រម៉ូសិនម្ដងទៀតរេជនីកំមុំតម្លៃពេញមួយប្រអប់តម្លៃ45ដុល្លារ45ដុល្លារបងកក់ឥឡូវកក់ឥឡូវចង់ជួលបង10ដុល្លារចង់ជួល10ដុល្លារសល់តែ35ទេបងសល់35បងប្អូនខែប្រេងបន្លៃសាច់ចាំបំលីខ្លាញ់តម្លៃ30បងមួយឥឡូវបងយកឈុតធំណាឈុតញ៉ាំតើមកកំមុំពេញបបឈុតញ៉ាំតើមកឃើញផាឈុតញ៉ាំទៅនិយាយថាគេចំមកទៅគឺថាវាអដែងណែអដែងណែអឺវាតលុកលុនពេញបបបាទតាចាពេញបបបងប្អូនកំមុំពេញបាត់ដើមទ្រូងតាំងណែនចាឈុតញ៉ាំទៅមកកំមុំបបមហាកំមុំហ្មងណែកំមុំបងចាពេញប្រអប់ត្រៃពេញ90 90បងញ៉ាំបានពីមួយខែទៅពីរខែយាយមួយខែទៅពីរខែបងចាបងតែឥឡូវបញ្ចុះឲ្យបងចុះឲ្យបង25ដុល្លារ25ដុល្លារខែប្រេងនឹងចាំលឿនឲ្យបង2 2បងប្អូនចាចំណេញមែនទេណាបងចាំបានចាំបានបងលេខទូរស័ព្ទលេខទូរស័ព្ទអាសាឋានអាសាឋានណាយូរមួយឈ្មោះបងចាំបានចូលពេកចូលពេកបងប្អូនឆាចូលពេកសម្រាប់ឆាចូលពេកអូនតែងទៅប្រាប់វិធីប្រើបងណាចាចាចាំបញ្ជាក់បងណាប្រូម៉ូសិននេះមានតែប្រូម៉ូសិនទៅដៃកាថែមទេសម្រាប់មកតែមើលរីកឡាយក៏មើលពីមិនឡាយមើលខឡាយក៏អាចឆាចូលកប់អាណែក៏ចង់ឡាយ2ម៉ោង3ម៉ោងតែខ្ញុំប្រយ័ត្នទៅថតថតចឹងឡាយបានយូរឯងអញ្ចឹងបងប្អូនក៏មើលរីកឡាយនេះណាក៏អាចកប់បានដែរកប់បានដែរបងប្អូនបងប្អូនច្រឡំអុយអញមើលពីគេកំពុងឡាយតិចឥឡូវអត់មានមកតអត់ទេបងបើទៅកប់បងមើលរីកឡាយនេះក៏បងមានប្រម៉ូសិនដែរណាប្រម៉ូសិនដូចគ្នាបងចាអូខេបងប្អូនហើយចាក់មួយទៀតស្រ័យស៊ីចូលស្តុកហើយតែចកច្រើនទេណាចកច្រើនបងតែបងប្អូនចាំបានឆាចូលភ័យទៅបងតេញតន់តន់ទាំងតអត់ណាស្រ័យគឺស៊ីមានប្រម៉ូសិនចុះតម្លៃនឹងការថែមច្រើនៗបងប្អូនតោះអរគុណបងអើយមើលបងណាជួបគ្នាតាមពេលវេលាពេលឡាយវគ្គក្រោយទៀតអូតៃឡាយអូតៃឡាយយកថតតៃឡាយមកឲ្យពេញបានមើលចាំលឿនបងម៉ាចាជួយវាបងប្អូនបាយបាយវិញណាចាំបានឆាចូលភ័យស្បកិនណា